Xong chưa anh coi cho. តាំងនេះវិជ្ជាថ្មែនឹងអង្គការសហប្រជាជាតិអង្គជំនុំជម្រះតុលាដំបូងនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដែលបង្កើតឡើងតាមច្បាប់ត្រីពីការបង្កើតឲ្យមានអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដែលបានប្រកាសឲ្យប្រើតាមបរិយាកម្មលេខ នៅសលេសរកមកស្លេសមកពាន់បួនស្លេសសូនសូនប្រាំមួយចុះថ្ងៃទី២៧ខែតុលាឆ្នាំ២០០៤ដើម្បីកាត់សេចក្តីអកតកម្មប្រដៃប្រព្រឹត្តនៅក្នុងរយៈកាលនៃកម្ពុជាប្រជាធិបតេយ្យចាប់ពីថ្ងៃទី១៧ខែមករាឆ្នាំ១៩៧៩ប្រកាសបើកសំណាកាសាធារណៈលើអង្គសេចក្តីនៅសំណុំរឿងលេខ០០១ចុះថ្ងៃទី១៣ខែកក្កដាឆ្នាំ២០០៧អបតកអចសដដែលមានជីវិតចោត ឈ្មោះកាំងកេងអៀវហៅឌុចភេប្រុសអាយុ៦៦ឆ្នាំជនជាតិខ្មែរជនជាតិខ្មែរជាប់ចោតពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិអំពើ៧៧យ៉ាងធ្ងន់ធ្ងរទៅលើអនុសញ្ញាទីក្រុងហ្សឺណែវចុះថ្ងៃទី១២ខែតុលាឆ្នាំ១៩៤៩ការរំលោភបំពានលើក្រមប្រមត្តន់កម្ពុជាឆ្នាំ១៩៥៦ដែលមានបទមនុស្សឃាតកិត្តិយសមុនមានបញ្ញត្តិក្នុងមាត្រា៥០១និង៦៦និងបទទរណកម្មមានបញ្ញត្តិក្នុងមាត្រា៦បទល្មើសដែលមានចែងនឹងត្រូវផ្តន្ទាទោសតាមបញ្ញត្តិមាត្រា៣ថ្មីមាត្រា៥មាត្រា៦មាត្រា២៤ថ្មីនិងមាត្រា៣៤ថ្មីនៃច្បាប់ស្តីពីការបង្កើតឲ្យមានអង្គជំនះវិសាមញ្ញក្នុងតុលាការកម្ពុជាដែលពាក់ព័ន្ធទៅនឹងមន្ទីរស-២១នៅទីក្រុងភ្នំពេញ សមាជិកភាពចៅក្រមនៃអង្គជំនះសាលាដំបូងមានដូចខាងក្រោម 1 រូបយើងឈ្មោះនៅណុនជាប្រធាន 2 លោកត្រីចៅក្រមស៊ីវលខាត់រៃ 3 លោកចៅក្រមយ៉ាសខន 4 លោកចៅក្រមសង់ម៉ាក់ឡាវើញ 5 លោកចៅក្រមធូមនីនិងមានចៅក្រមបំរុងចំនួន 2 រូប 1 លោកចៅក្រមយុវតារា 2 លោកស្រីចៅក្រមក្លូឌីហ្វែន នៅក្នុងសំណុំរឿង លេខ 001 នេះមានដើមបណ្ដឹងរដ្ឋបាលចំនួន 93 នាក់ចូលរួមដើមបណ្ដឹងរដ្ឋបាលទាំង 93 នាក់នេះត្រូវបានបែកចែកជា 4 ក្រុមមានមេធាវីអ្នកតំណាងឲ្យដើមបណ្ដឹងរដ្ឋបាលសរុបចំនួន 15 រូបក្នុងនោះមានមេធាវីជាតិចំនួន 6 រូបនិងមេធាវីអន្តរជាតិចំនួន 9 រូប ក្លាមជី តើបានបំពេញកិច្ចផ្ទៀងផ្ទាត់មើលនៅអត្តសញ្ញាណភាគីនិងពិនិត្យអំពីស្ថានភាពវត្តមានអវត្តមានអ្នកដែលត្រូវចូលរួមនៅក្នុងកិច្ចដំណើរការនីតិវិធីសំណាកានៅព្រឹកនេះហើយឬនៅសូមគោរពលោកប្រធានខ្ញុំបានត្រួតពិនិត្យវត្តមាននិងអវត្តមាន និងអត្តសញ្ញាណរបស់អ្នកចូលរួមនៅក្នុងដំណើរការនីតិវិធីរួចហើយភាគីខាងមេធាវីដើមដំណរដ្ឋវេនីអវត្តមានចំនួន 5 នាក់ដើមដំណរ
Đám đăng đọt vì ní đã cho ruộng nơi khăn sạp nà ca thái ní chùm nuôn sai sập buồn nè. Xong mọc con. กลางที่บัญชีจึงตัวอัตตาสัญญาที่ปีหนึ่งที่วัดตรงนี้กรมครองเตปิธีสำนักการในปรึกนี้เตรียมจบเตยขนมโปรตีจระกอันนุเรียมติคุ้มแข็งนอมจนจับเจ้าชุมการเกี่ยวดุจหมกกันเชื่อเรียงบุญกระโจเซชีกไลมอมรองตุกสำหรับจนจับเจ้านี้ที่นี่ ลูกกังเกียวกราบเชียวหลังนิติบัญชีบรรทอนนี่คืออองจมเรียเพื่อการสะสวดทำไมเพียงตัวอัมพีอัตตะถิญญานระบบจุนจับเจ้าได้เมียนจมลอยมวยจมลวดในคางกรามนี่ลูกช่วยไอ้ได้ จำบัดชมกังกับเอวหักดุจโจลูกประกอบในชั่วระบาลูกเกย์เอวนั้นโซเซยังโดยมาดิจโจลูกจากกรมก่อนบ่ายไม่กระโปรงสำหรับไปตัว Yếu sơ xê o trái sắp sẽ a nâng vô. Chẳng này chị ạ xo la tăng vĩnh. Nghịch yếu sơ xê g u ơ ca đọa khía ơ a về. Cái bì chú mùa tiếng bì đôi khăn lời ní. Ta lô thua lọc pra nơi chú mùa bay xe tiết đại rỉ tế. โลกประเทศกิติกรุปในเปิลเด็กสมบัติเติบกายเมาส์เออปกสมบัติดักชั่วไทยยุ่นเจียวในเปิลเด็กสมบัติกายเมาส์บันประไฮจีใบแค่เออปกสมบัติติดเจาะบัญชีเจียดบัญชีเจียดปิดประกอบระบบสมบัติชั่วกังเจียวดอกกลายเมาส์เมียนครูฮาวมันเนี่ย มันเฮาไอ้ที่ตั้งครุ่นจะเฮาสมปลายชั่วโมงยิ่งดักทายยิ้มเกี่ยวขยมโจลเตอร์สลาเรียนขยมดักชั่วโมงกังเกี่ยวดอกชั่งน้ำมาปนบุญร้อยห้าสิบปีขยมบาดไตรประลองเป็นเงียบปานบัดปัดทอมสักษาขยมบาดบานพระโอชั่วโมงปีกังเกี่ยว ตั้งใจยศรับพระบาทของพวกขยมดอกขยมบาดโจลปฏิวัติขยมบาดปลายชั่วโมงกังกับเอวหักดุจชั่วโมงดุจนี่จิตชั่วโมงปฏิวัติจุดนั้นนกแห่งเด็กชั่วโมงปฏิวัติในชั่นนำมาปนปมบุญร้อยแปดสิบประมุ่ยขยมบาดเตยสกันขยมบาดปลายชั่วโมงห้องปิ่น ในสกันคำถวยการหดเราชนะมาปันปมบุญเราแปดสิบปมใบคำตลอดหมกวิ่งชั่วห้องปิ่นตาตีกันไล่กับน้าเราบอกลูกเนื้อหนาบัดปรากฏในภูมิไปเว่ยคุมเปียงบางสกสตง แค่กลมปองถมลูกเมียนมกระบอไว้ตื้อมุนเปลือกตะบานจับ
ឃុំខ្លួនថ្មីថ្មីមុនពេលដែលខ្ញុំត្រូវតុលាការយោធាកោះហៅមកឃុំខ្លួនខ្ញុំបាទជាគ្រូបង្រៀនធ្វើការនៅស្រុកសំឡូតខេត្តបាត់ដំបងតើឪពុករបស់លោកឈ្មោះអ្វីដែរហើយតើគាត់សពថ្ងៃនៅរស់ឬក៏ទទួលមរណភាពហើយលោកប្រធានជាទីគោរពមិនបាច់ចុចទេខ្ញុំគេបើកខាងនំវិញឪពុកខ្ញុំបាទឈ្មោះកាំងគីកើតនៅឆ្នាំ1915ក៏ប៉ុន្តែឪពុកខ្ញុំបាទធ្វើអនិច្ចកម្មកាលពីឆ្នាំ1990ផុតទៅហើយតើលោកវិញគាត់ទៅឈ្មោះអីដែរហើយសុខໃຈទៅរស់ឬទទួលមរណភាពហើយកើតនៅឆ្នាំ1923សប្តាហ៍ម្ដាយខ្ញុំបាននៅរស់ឈ្មោះអីដែរហើយសប្តាហ៍គាត់នៅរស់ឬក៏ទទួលមរណភាពហើយបាទមានប្រពន្ធរៀបការនៅថ្ងៃ20ធ្នូ1975តែអញ្ចាប្រពន្ធខ្ញុំបានស្លាប់បាត់ទៅហើយនៅថ្ងៃ11ខែវិច្ឆិកា1995លោកមានកូនទាំងអស់ប៉ុន្មានអ្នកហើយក៏ប្រមាណ3ប្រមាណលោកអធិជនទីគោរពសម្បត្តិមានកូនប្រុសអ្នកកូនទី1ជាកូនសូមអភ័យទោសលោកចៅក្រមអត់បើកไมโครโฟนកូនទី2ជាកូនប្រុសឈ្មោះអង្គសៀវភេងនៅរស់សប្តាហ៍នៅសំឡូតធ្វើគ្រូបង្រៀនកូនទី3ឈ្មោះហង្សសៀវម៉េងជាកូនប្រុសសប្តាហ៍នៅសំឡូតដែររកស៊ីធ្វើគ្រូបង្រៀនកូនទី4គឺកូនពៅឈ្មោះហង្សថៃអាននៅសំឡូតដែរធ្វើគ្រូបង្រៀនលោកកញ្ញាយើងក្នុងនាមលោកជាជនចាប់ចោតនៅចំពោះមុខអង្គជំរះចាប់ពីនេះទៅនឹងសកម្មភាពជាបន្តបន្ទាប់លោកមានសិទ្ធដូចខាងក្រោមសិទ្ធមានមេធាវីការពារតាមការជ្រើសរើសរបស់លោកក្នុងគ្រប់ដំណាក់កាលនៃកិច្ចដំណើរការនីតិវិធីសិទ្ធនេះអង្គជំនុំជម្រះក៏សម្គាល់ឃើញថាចាប់តាំងពីដំណាក់កាលស៊ើបអង្កេតរហូតដល់ពេលនេះលោកមានមេធាវីចំនួន2រូបមេធាវី1រូបជាមេធាវីជាតិនិងមេធាវីអន្តរជាតិ1រូបគឺលោកមេធាវីកាសវុទ្ធនិងលោកមេធាវី François Roux នៅក្នុងដំណាក់កាលនៃដំណើរការនីតិវិធីពិភាក្សាដេញដោលរបស់តុលាការលោកមានសិទ្ធិនៅស្ងៀមមិនឆ្លើយតបលោកមានសិទ្ធិមិនធ្វើតក្កកម្មប្រឆាំងនឹងខ្លួនឯងលោកមានសិទ្ធិទទួលដំណឹងពីបទល្មើសដែលចោទប្រកាន់ចំពោះរូបលោកលោកកាំងកេងអ៊ីវតើលោកបានទទួលដំណឹងពីបទចោទប្រកាន់ចំពោះរូបលោកហើយឬនៅលោកប្រធានជាទីគោរពខ្ញុំបាទបានទទួលដំណឹងអំពីបទចោទប្រកាន់លើរូបខ្ញុំបាទហើយលោកបានទទួលបទចោទដំណឹងពីបទចោទប្រកាន់នឹងចាប់ពីពេលណាមកដែរតាំងពីពេលខ្ញុំបាទចូលមកដល់អវតកនេះតើបីជាថែមឲ្យកាន់តែច្បាស់អំពីបទល្មើសដែលបានចោទប្រកាន់ចំពោះជនចាប់ចោតនិងជាការអនុវត្តតាមវិធាន89ស្ទួន1នៃវិធានផ្ទៃក្នុងរបស់អង្គជំរះវិសាមញ្ញក្នុងតុលាការកម្ពុជាអង្គជំរះចាត់កលាមជ្ឈិមសកម្មភាពចំនួន2រូបគឺលោកស្រីសែកុលវិធី
nâng lục đội phá rí làng an nợ bắt chọt bạc căn bạch hàng nâng chụp đập cháu nâng an nợ phân hại bị phí ông hết nợ khăn ông đại ca bình chun rương ao chùm nuôi nhùm rẻ rỡ bò giá hạ cho crom sư bằng kết chạp bị cả thác khăn tì đọc là hốt đo cả thác khăn tì mà rồi học sập bì nâng phân hại ca bị phí ông hết nợ khăn ông xa đại ca bình chun rương ao chùm nhùm rẻ rỡ bò ông bò rê chùm nuôi nhùm rẻ trong cả thác khăn mùa rồi hạ sập bì nâng mùa rồi hạ sập bầy ông chùm nhùm rẻ xôm nhùm rẻ thà chùm mua tới chúng nuôi nhầm rẻ, rồi bảo thạch cho cầm sự bằng kết nâng được không để xa để cả, vẫn chun rương tới chúng nuôi nhầm rẻ, rồi bảo ông bà đây chúng nuôi nhầm rẻ, tới prau chi là hai sinh niệm, rồi hốt đo về thiên ca pia tới ban sầm rạch, anh chơi lúc thầy sai câu về thí làng an được bắt cho bậc căn nâng phải ca bị phi ông hay đại miên được không để ca thì mẹ chẳng pì dương tam đại ca mình chưa riêng tới chùm đông chùm rẽ cho ngay tiếp cầm bảy khai xây hà chín năm tiếp cầm bảy được ban cai prai đại sa đại ca rồi bỏ ông bồ đề chùm đông chùm rẽ cho ngay tiếp cầm khai thủ chín năm tiếp cầm bảy đại miên chôn chọp chào chmu căng cạch yêu hà đôi hết bỏ chôn kiệt mái cát nơi ngay tiếp tập cầm pì khai với cá chín năm tiếp cầm bốn rồi sa sập pì nâng cung bơ với không tiêm báng sập stone khai cầm bùng thồng trở ban không khốn nơi bần tì không khéng rộ bóc ong chùm đông chùm rẻ vị xâm mánh Monsieur le Président est-ce que la Chambre voudrait autoriser l'accusé à s'asseoir pendant la lecture de l'acte d'accusation? Est-ce que la Chambre voudrait autoriser l'accusé à s'asseoir pendant la lecture, Monsieur le Président? Nous n'avons pas de traduction. Ông chùm rẻ tự tuôn sân ông bò ní, bần tay ông chùm rẻ xông chùm rịp ông bị thi tầng mũ thá, ông chùm rẻ miên nị tệ bị thi nông ca bởi bật tứ, khăn ông lòng bì mùi, đại từ bằng hai nhầm bì cá sắp đập nờ bọt chọt bà căn ní, là hốt đo viện khăn mùi, ông chùm rẻ nâng ạ nhạt, đời xâm rạch chăn thiên hữu sức, ôi quạt ông quý chó tay mặt đồng. Bây giờ chúng tôi đọc bình đi. Tôi tiện trong chương làm chi tôi. Trở ban không khuôn nơi bần tì không khen rồi bỏ ông chung đông chung rẻ vị xâm mánh nông tổ la ca càm bì chía chạp bị ngay tì xam sắp khai các đá chân năm bì bòn bàm bì nâng chạp ra can bị bọt ủ kết cám bà chăng nâng mần nụ chết ca rùm lộ bòm biên giá thông ngôn thông ngô lỡ ăn nụ sinh nhà tì krong dư náu chân năm bì bòn bàm bùn rồi xa sắp bàm bùn នឹងការរំលោភបំពានលើក្រមព្រំតនកម្ពុជាឆ្នាំ1965បទឧក្រិដ្ឋដែលមានចែងនឹងផ្ដន់ទាទោសតាមមាត្រា3ថ្មីមាត្រា5មាត្រា6មាត្រា26មាត្រា23ថ្មីនិងមាត្រា36ថ្មីនៃច្បាប់ស្ដីពីការបង្កើតអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដើម្បីកាត់សេចក្តីឧក្រិដ្ឋកម្មដែលប្រព្រឹត្តឡើងនៅក្នុងរយៈកាលនៃកម្ពុជាប្រជាធិបតេយ្យបងដែលហេតុនៃបទចោទប្រកាន់នេះត្រូវអនុញ្ញាតឲ្យជនជាប់ចោទអង្គុយចុះដើម្បីស្ដាប់ ហើយយើងអនុញ្ញាតឲ្យជនជាប់ចោទអង្គុយចុះដើម្បីស្ដាប់នៅការអានបទចោទប្រកាន់និងអង្គហេតុវិភាគអង្គហេតុនៃបទចោទប្រកាន់នេះការសើបសួរបានបង្ហាញនៅអង្គហេតុដូចតទៅផ្នែកទី1ការបង្ហាញអំពីអង្គហេតុក៏
ពីបរិមត្តប្រវត្តិសាស្ត្រនិងនយោបាយនៅថ្ងៃទី17ខែមេសាឆ្នាំ1975កងកម្លាំងប្រដាប់អាវុធប្រជាជនរំដោះជាតិកម្ពុជាដឹកនាំដោយបកកុម្មុយនីកម្ពុជាបានចូលដល់ទីក្រុងភ្នំពេញនិងបានដណ្ដើមកាន់កាប់អំណាចទាំងស្រុងនៅកម្ពុជាជាមួយនឹងការបញ្ចប់សង្គ្រាមស៊ីវិលប្រឆាំងនឹងរបបសាធារណរដ្ឋខ្មែររបស់លន់នល់ បកកុម្មុយនីកម្ពុជាបានអនុវត្តគោលនយោបាយមួយឈ្មោះទៅដំណាក់ការបន្ទាប់នៃការកសាងបដិវត្តន៍សង្គមនិយមក្នុងអំឡុងបីឆ្នាំ8ខែនិង20ថ្ងៃបកកុម្មុយនីកម្ពុជាបានប្រើអំណាចយ៉ាងមានប្រសិទ្ធភាពទៅលើរបបកម្ពុជាប្រជាធិបតេយ្យហើយបានដាក់ចេញនូវគោលនយោបាយបំបែកចេញទាំងស្រុងនៃរចនាសម្ព័ន្ធសេដ្ឋកិច្ចនិងនយោបាយរបស់របបសាធារណរដ្ឋខ្មែរហើយបង្កើតនូវអំណាចរដ្ឋបដិវត្តន៍ថ្មីមួយ អ្នកប្រវត្តិសាស្ត្រនិងអ្នកជំនាញបានឯកភាពថាកម្មវិធីនយោបាយនេះត្រូវគេអនុវត្តតាមរយៈមធ្យោបាយមួយចំនួនដែលរួមមានការជំលះដោយបង្ខំអ្នករស់នៅភ្នំពេញនិងអតីតកងកម្លាំងដរឹងមាំរបស់របបសាធារណរដ្ឋខ្មែរឲ្យទៅនៅតាមជនបទការបង្កើតសហគមន៍ក្រោមការគ្រប់គ្រងរបស់បកក្នុងគោលបំណងដើម្បីបង្កបង្កើនផលិតផលស្បៀងហើយដែលនៅទីនោះប្រជាជនត្រូវបានគេបង្ខំឲ្យធ្វើការក្នុងស្ថានភាពលំបាកក្រៃលែងឬការលុបបំបាត់មន្ត្រីនិងអ្នក
គឺមានកោដៅប្រែខ្លាយប្រជាជនថ្មីឲ្យទៅជាកសិករប្រជាជនថ្មីទាំងនេះភាគច្រើនជាអ្នករស់នៅក្នុងទីក្រុងព្រមទាំងកសិករដែលរស់នៅក្រោមរបបលន់នល់រហូតដល់ខែមេសាឆ្នាំ1975ខុសពីប្រជាជនចាស់ឬប្រជាជនមូលដ្ឋាន ដែលភាគច្រើនជាកសិករស្ថិតក្រោមការគ្រប់គ្រងរបស់បកកុម្មុយនីកម្ពុជាក្នុងអំឡុងពេលនៃរបបសាធារណរដ្ឋខ្មែរបន្ទាប់មកការសម្លាប់ទាំងនេះបានបន្តអនុវត្តនៅតាមមន្ទីរសន្តិសុខនានានៅទូទាំងប្រទេសការសម្លាប់បែបនេះត្រូវបានគេប្រមាថឃើញទុកជាមុនរួចទៅហើយជាក់ស្ដែងនាខែកុម្ភៈក្នុងឆ្នាំ1៩៧៥បកកុម្មុយនីកម្ពុជាបានរៀបចំមហាសន្និបាតជាតិរបស់រណសិរ្សរួមរួមជាតិកម្ពុជា ហើយនៅពេលនោះបានប្រកាសជាឱឡារិកតាមប្រព័ន្ធផ្សព្វផ្សាយរបស់ខ្លួនថាពួកមហាក្បត់ទាំង7រូបរបស់សាធារណរដ្ឋខ្មែរនឹងត្រូវប្រហារជីវិតភ្លាមៗក្រោយថ្ងៃរំដោះពីបទក្បត់ជាតិរដ្ឋាភិបាលនេះបានបង្ហាញអំពីជំហររបស់ខ្លួនចំពោះមន្ត្រីថ្នាក់ទាបនៃរបបសាធារណរដ្ឋខ្មែរថាពួកគេនឹងត្រូវបានកងកម្លាំងបដិវត្តស្វាគមន៍ប្រសិនបើពួកគេឈប់បម្រើពួកជនក្បត់ទាំង7នាក់និងឈប់បន្តសហការជាមួយពួកទាំងនោះ ការប្រកាសដូច្នេះមានន័យថាមន្ត្រីណាដែលមិនទាន់បានចូលមកខាងពួកកុម្មុយនីពួកគេនឹងត្រូវបានសម្លាប់ដោយអ្នកទាំងនោះផងដែរតាមការពិតនេះបានបង្ហាញថាអង្គការសន្តិសុខរបស់បកកុម្មុយនីកម្ពុជាដូចជាមន្ទីរម.13ដែលដូចជាប្រធានជាដើមបានធ្វើការប្រហារជីវិតមនុស្សចាប់តាំងពីដើមទសវត្សឆ្នាំ70រហូតមកទង្វើទាំងអស់នេះបានបញ្ជាក់ច្បាស់ថាគោលនយោបាយសម្លាប់មនុស្ស ដែលបកកុម្មុយនីកម្ពុជាបានចាត់ទុកថាជាខ្មាំងបដិវត្តន៍នោះមានតាំងពីមុនថ្ងៃទី 17 ខែមេសាឆ្នាំ 1975 មកម្លេះបកកុម្មុយនីកម្ពុជាបានបំផ្លាញរចនាសម្ព័ន្ធច្បាប់និងតុលាការនៃរបបសាធារណរដ្ឋខ្មែរទោះបីជាការពិតថាកម្ពុជាប្រជាធិបតេយ្យបានអនុម័តរដ្ឋធម្មនុញ្ញមួយនាខែមករាឆ្នាំ 1976ក៏ដោយក៏ជំពូក7នៃរដ្ឋធម្មនុញ្ញនេះដែលមានចំណងជើងថាអំពីតុលាការ បានបង្ហាញបញ្ហាជាអតិភិបរបស់បកកុម្មុយនីកម្ពុជាគឺការការពារប្រទេសពីរដ្ឋសកម្មភាពរបស់ប្រជាជនដែលប្រឆាំងនឹងរដ្ឋមេត្រា10វិញចែងដោយមិនមានការបញ្ជាក់ឲ្យបានច្បាស់ថាការផ្ដន់ទោសគម្រិតខ្ពស់បំផុតចំពោះប្រភេទសកម្មភាពប្រឆាំងនិងបំផ្លិចបំផ្លាញដែលមានលក្ខណៈជាខ្សែសង្វាក់ហើយគ្រោះថ្នាក់ដល់រដ្ឋរបស់ប្រជាជននិងចែងទៀតថាចំពោះប្រភេទល្មើសផ្សេងៗទៀតត្រូវអប់រំកសាងក្នុងក្របខ័ណ្ឌអង្គការរដ្
ដែលមានចែងនៅក្នុងមេត្រា 9 ដើម្បីតំណាងនឹងការពីយុតិធធររបស់ប្រជាជននិងការពីសិទ្ធិសេរីភាពប្រជាធិបតេយ្យរបស់ប្រជាជនវិញគ្មានភស្តុតាងណាមួយបានបង្ហាញថាតុលាការនេះធ្លាប់ត្រូវបានបង្កើតឲ្យមានឡើយទោះបីជាសភាតំណាងប្រជាជនដែលទំនងជាត្រូវបានបោះឆ្នោតជ្រើសតាំងនោះបានប្រជុំតែមួយលើកគត់ ហើយដែលត្រូវបានផ្ដល់អំណាចឲ្យបង្កើតគណៈកម្មាធិការតុលាការក្នុងខែមេសាឆ្នាំ 1976 ក៏ដោយក៏មិនមានភស្តុតាងណាមួយបានបង្ហាញថាមានការអនុវត្តតាមមាត្រា 9 នៃរដ្ឋធម្មនុញ្ញម្ដងណាឡើយនេះបង្ហាញឲ្យឃើញថាទោះដែលមានចែងនៅក្នុងមាត្រា 10 ត្រូវយកមកអនុវត្តដោយរំលោភបំពានបន្ថែមពីលើចំណុចនេះគ្មានភស្តុតាងណាមួយបង្ហាញថា
ស្ថាប័នកុម្មុយនីកម្ពុជាបានបង្កើតឲ្យមានបទបញ្ញត្តិដែលចាំបាច់សម្រាប់ឆ្លើយសឹកឬជនស៊ីវិលឬយន្តការផ្លូវច្បាប់ណាមួយសម្រាប់តតាតវ៉ានឹងការចាប់ខ្លួនការឃុំខ្លួននិងការដាក់ទោសទៅលើអ្នកទាំងនោះទេស្ថាប័នតុលាការរបស់សាធារណរដ្ឋខ្មែរត្រូវបានជំនួសដោយមន្ទីរអប់រំកែប្រែកន្លែងសួរចម្លើយ នឹងមន្ទីរសន្តិសុខសម្រាប់ឃុំខ្លួននិងប្រហារជីវិតអតីតអ្នករដ្ឋការនិងអ្នកគ្រប់គ្រងរបបសាធារណរដ្ឋខ្មែរព្រមទាំងមនុស្សឯទៀតដែលត្រូវបានចោទថាប្រឆាំងនឹងបកកុម្មុយនីកម្ពុជាបណ្ដាញនៃមន្ទីរសន្តិសុខទាំងនេះបានត្រូវបន្ថែមដោយប្រព័ន្ធតាមដាននៅគ្រប់ជាន់ថ្នាក់សម្ដៅវាយវែកមុខរាយការណ៍និងកំទេចខ្មាំងចេញពីជួរថ្នាក់ដឹកនាំរបស់បកហេតុដូច្នេះហើយចាប់តាំងពីថ្ងៃរំដោះទីក្រុងភ្នំពេញរហូតដល់
ចាត់ប្រកាន់ទាំងខុសឬទាំងស្រូវថាមានជាប់ពាក់ព័ន្ធនឹងរបបស្ថាធិរដ្ឋខ្មែរឬមនុស្សសំខាន់សំខាន់នៃរបបសាធិរដ្ឋខ្មែរក្រោយពីបានកាន់កាប់ទីក្រុងភ្នំពេញភ្លាមដោយកងកម្លាំង ប្រដាប់អាវុធប្រជាជនរំដោះជាតិកម្ពុជានៅថ្ងៃទី17ខែមេសាឆ្នាំ1976ចំនួនប្រដាប់អាវុធអន្តរជាតិរវាងកម្ពុជានិងវៀតណាមក៏ផ្ទុះឡើងភ្លាមដែរការប្រជុំមុខដាក់គ្នានេះបានអូសបន្លាយយ៉ាងហោចណាស់រហូតដល់ថ្ងៃទី6ខែមករាឆ្នាំ1976ជាការពិតណាស់ទោះបីកម្ពុជាប្រជាធិបតេយ្យនិងសាធារណរដ្ឋសង្គមនិយមវៀតណាមបានទទួលស្គាល់ជាផ្លូវការអំពីអធិភាពនៃជម្លោះប្រដាប់អាវុធ អន្តរជាតិតែនៅថ្ងៃទី31ខែធ្នូឆ្នាំ1977ក៏ដោយក៏គេមានភស្តុតាងបង្ហាញថាអំពើហិង្សាប្រដាប់អាវុធនិងភាពតានតឹងរវាងប្រទេសទាំងពីរបានកើនឡើងជាបន្តបន្ទាប់ចាប់តាំងពីពាក់កណ្ដាលខែមេសាឆ្នាំ1976មកម្លេះការអធិវឌ្ឍសង្គ្រាមបង្ហូរឈាមគ្នានេះត្រូវបានសង្កេតឃើញថាមានតែនៅក្នុងអំឡុងពេលមានកិច្ចចរចាសន្តិភាពឬការផ្លាស់ប្ដូរទស្សនកិច្ចការទូត និងវប្បធម៌ប៉ុណ្ណោះជាក់ស្ដែងកងកម្លាំងប្រដាប់អាវុធប្រជាជនរំដោះជាតិកម្ពុជាដែលបានបដូរឈ្មោះជាកងទ័ពបដិវត្តកម្ពុជានិងកងទ័ពប្រជាជនវៀតណាមបានប្រយុទ្ធគ្នាជាច្រើនលើកច្រើនសារនៅខេត្តរតនគិរីមណ្ឌលគិរីក្រចេះកំពង់ចាមព្រៃវែងស្វាយរៀងកណ្ដាលតាកែវកំពតនិងនៅកោះមួយចំនួនដូចជាកោះពូលូវៃឬកោះអាចសេះកោះត្រល់កោះថ្មី កោះសំពោចកោះរងនិងកោះមុខរៀមជាដើមក្រោយពីចំនួនប្រដាប់អាវុធរវាងកម្ពុជាប្រជាធិបតេយ្យនិងវៀតណាមបានឈានដល់កម្រិតតានតឹងបំផុតនៅចុងឆ្នាំ1976ចំនួននោះបានឈានទៅដល់សង្គ្រាមមួយពិតប្រាកដហើយការប្រយុទ្ធគ្នានៅសមរភូមិបានរំកិលចូលមកយ៉ាងជ្រៅក្នុងទឹកដីកម្ពុជាជាហេតុធ្វើឲ្យរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យលើកយកបញ្ហានេះទៅដឹងក្រុងប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិ នៅថ្ងៃទី31ខែធ្នូឆ្នាំ1979កងទ័ពបដិវត្តកម្ពុជាត្រូវបានបណ្ដេញចេញពីទីក្រុងភ្នំពេញគឺចាប់ពីពេលនោះហើយដែលរបបនេះបានបាត់បង់ការគ្រប់គ្រងទឹកដីកម្ពុជាចំនួន1ភាគធំគឺនៅក្នុងបរិបទនៃការបង្កើតកម្ពុជាថ្មីមួយស្រឡាង និងសង្គ្រាមជាមួយវៀតណាមនេះហើយដែលមន្ទីរសន្តិសុខស-21ត្រូវបានបង្កើតឡើង ខ. ការបង្កើតមន្ទីរស-21 នៅថ្ងៃទី15ខែសីហាឆ្នាំ1975 សុនសេនបានកោះហៅដូចនឹង B មកពីកងពលធំ 703 នៃកងទ័ពបដិវត្តកម្ពុជាឲ្យទៅប្រជុំនៅស្ថានីយ៍រថភ្លើងក្រុងភ្នំពេញក្នុងគោលបំណងដើម្បីរៀបចំផែនការបង្កើតមន្ទីរស-21 នៅក្នុងនៃការដំណោះស្រាយនេះ ពាក្យស-21រាប់បញ្ចូលនៅមន្ទីរឃុំឃាំងទួលស្លែងនិងបរិវេណជុំវិញដែលតទៅនេះហៅថាទួលស្លែងព្រមទាំងទីកន្លែងសម្រាប់សម្លាប់អ្នកទោសនិងជំរំអប់រំកែប្រែនៅឯជីក្រុងភ្នំពេញគឺជើងឯកនិងព្រៃសរឬហៅថាស-21ផងដែរក្នុងចំណោមមន្ទីរសន្តិសុខនានាមានតែមន្ទីរស-21តែមួយគត់ដែលមានលក្ខណៈពិសេសដោយសារមានទំនាក់ទំនងផ្ទាល់ជាមួយនឹងគណៈកម្មាធិការមជ្ឈិម នឹងមានទួនាទីក្នុងការឃុំខ្លួននិងការសម្លាប់កម្មាភិបាលរបស់បកកុម្មុយនីកម្ពុជាសុនសេនបានតែងតាំងប៊ីជាប្រធានមន្ទីរស-21និងជាលេខាគណៈកម្មាធិការរបស់មន្ទីរនេះហើយដូចជាអនុប្រធានទទួលបន្ទុកក្រុមអ្នកសួរចម្លើយក្រោយពីកិច្ចប្រជុំនោះមកដូចបាននាំអតីតបុគ្គលិកមន្ទីរមកដល់3មួយចំនួន
មកទីក្រុងភ្នំពេញដើម្បីចូលរួមជាមួយកម្លាំងកងពលធំ7 ០០បីដែលធ្លាប់បានធ្វើប្រតិបត្តិការប្រឆាំងនឹងអាជ្ញាធររបបលន់នល់មន្ទីរស-21បានចាប់ធ្វើប្រតិបត្តិការពេញលេងក្នុងខែតុលាក្នុងឆ្នាំ1៦៧៥នៅក្នុងខែមិនិនាឆ្នាំ1៦៧៦បីត្រូវបានផ្លាស់ទៅសេនាធិការហើយតួនាទីជាប្រធាននឹងជាលេខាមន្ទីរស-21របស់ណាត់ត្រូវធ្លាក់ទៅលើដូច ដោយបានរក្សាទុកនៅទូនីតិជាអនុប្រធានទទួលបន្ទុកប្រតិបត្តិការប្រចាំថ្ងៃរបស់ស៊ីដែលជាអតីតកម្មាភិបាលកងពលធំ7០០អើនៅដដែលទោះជាយ៉ាងដូច្នេះដូចបានរសារភាពថាគាត់បានបន្តមើលខុសត្រូវដោយខ្លួនឯងផ្ទាល់ទៅលើការសួរចម្លើយអ្នកទោសសំខាន់ៗនិងជាចុងក្រោយព្រមទទួលខុសត្រូវគ្រប់យ៉ាងចំពោះរាល់អ្វីៗដែលបានកាត់ឡើងនៅក្នុងមន្ទីរស-21សមាជិកទី3នៃគណៈកម្មាធិការមន្ទីរស-21មាន ឈ្មោះថាឌីឌីក៏ទទួលខុសត្រូវលើមន្ទីរស-21ផងដែរដោយបានបញ្ជាក់ថាដើមឡើយគាត់រៀបរៀងមិនចង់ទទួលតួនាទីនៅមន្ទីរស-21ទេគឺគាត់ចង់ទៅបម្រើការនៅក្រសួងឧស្សាហកម្មជាងដោយបានបញ្ជាក់ទៀតថានៅពេលដែលគាត់ដឹងថាគាត់ត្រូវបានតែងតាំងជាប្រធាននិងជាលេខាមន្ទីរស-21ពេលនោះគាត់បានសុំឲ្យគេប្រកាសតំណែងនោះឲ្យអ្នកផ្សេងវិញប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏ដូច បានព្រមទទួលធ្វើជាអ្នកដឹកនាំស-21នឹងតាមការសារភាពរបស់គាត់ផ្ទាល់ដូចយល់ថាផ្អែកតាមបទពិសោធន៍នៅមន្ទីរម-13គាត់មានសមត្ថភាពបំពេញការងារនេះបានប្រសើរជាងអ្នកមុនក្រោមការដឹកនាំរបស់ដូចមន្ទីរស-21ត្រូវបានចែកចេញជាអង្គភាពជាច្រើនដែលមានតួនាទីរៀងៗខ្លួនអង្គភាពការពារមានស៊ីនិងអនុធានរបស់ខ្លួនឈ្មោះអ៊ីជាអ្នកគ្រប់គ្រង អង្គភាពសួរចម្លើយដែលស្ថិតនៅក្រោមការមើលការខុសត្រូវរបស់ដូចផ្ទាល់ជាទូទៅមាន F និង G ជាអ្នកចាត់ចែង H មានតួនាទីទទួលបន្ទុកផ្នែកឯកសារហើយរៀបការជូនដូចតាមរយៈ C I ជាអ្នកទទួលខុសត្រូវអង្គភាពពិសេសអង្គភាពនេះមានភារកិច្ចចាំបាច់មួយចំនួនដូចជាទទួលអ្នកទោសដែលបញ្ជូនមកមន្ទីរស-21 នាំអ្នកទោសទៅប្រគល់ឲ្យប្រធានអង្គភាពការពារធ្វើអន្តរាគមន៍ក្នុងករណីបន្ទាន់និងចុងក្រោយទទួលបន្ទុកក្នុងការសម្លាប់ ការពីនេះមន្ទីរមានផ្នែកមួយចំនួនទៀតរួមមានផ្នែកថតរូបពេទ្យដាំស្លនិងភ័ស្តុភារដោយគ្រប់គ្រងមន្ទីរស-21តាមឋានានុក្រមនិងបានបង្កើតប្រព័ន្ធរាយការណ៍គ្រប់ជាន់ថ្នាក់ដើម្បីធានាថារាល់បទបញ្ជារបស់គាត់ត្រូវបានអនុវត្តភ្លាមៗនិងជាក់លាក់សាកសួរជាច្រើនបាននិយាយថាគេខ្លាចដូចគ្រប់គ្នានៅមន្ទីរស-21ដូចមិនត្រឹមតែបានអនុវត្តមេគីទូទៅរបស់បកតេតិននឹងការងាររបស់សន្តិបាលប៉ុណ្ណោះទេ ថែមទាំងអនុវត្តវិន័យឲ្យបានតឹងរឹងដែលដឹកខ្លួនឯងផ្ទាល់ជាអ្នកតាក់តែងសម្រាប់ប្រតិបត្តិការនៅមន្ទីរស-21ដូចមិនបានអនុញ្ញាតឲ្យអ្នកដតីជ្រើសរើសបុគ្គលិកទេគឺគាត់ជ្រើសរើសដោយខ្លួនឯងដំបូងគាត់ជ្រើសរើសអ្នកក្រុមបង្កប់របស់គាត់មកពីមន្ទីរម-13ដោយសារអ្នកទាំងនោះគឺជាមនុស្សដែលគាត់ទុកចិត្តបំផុតក្រោយមកដូចបានជ្រើសរើសយកក្មេងៗនិងមនុស្សវ័យជំទង់មកធ្វើជាអ្នកយាមពីព្រោះបើតាមសម្ដីរបស់គាត់
Dumbong lie, but even when tea saw my pay mui, tut no tea crunk no ping, knong some cat bunking conk bay, can chung carmon. Jum night I'm on tea kung kang, nung so jum lie, tut no knong tea mum lock, drunk at drunk, plug lake moray hoss up bay, nung plague, bay roy hoss up. No chung kai vich catch, nung me pump up bundoy jet sub pram. Munti saw pay mui, bundle tug a cat snong cast hand no go bachit, tamad like plug lake has up mui, plug pastor, jet sat me. ក៏ប៉ុន្តែក្នុងខែមករាឆ្នាំ Man thật nơ lơ tì tăng ni, rồ hốt bọt ngay tì pram mùi, khai mạc ra chăng mì pòm pram buôn rồi chết sơ pram buôn. A kia con đá, a kia ý, xâm rạp tờ tu cót chmu nâng thọt rụp nẹ tổ. Nực nông a kia nụ, miên bần tốc mùi tiết, xâm rạp cú nâng chlạ rụp, mê đặc nôm rồ bọp Campuchia pro chia thập tay. A kia buôn xoay tiết, A, B, C nâng đi, pra xâm rạp không khèng. A kia B, C nâng đi, xâm rạp đạ nẹ tốc tu tớ, nơi tam bần tốc không khèng tối tối, đạch đòi lại, thơ ông pi chớ. រឹកអត់ឬក្នុងបន្ទប់ធំរួមគ្នាអាគីអេនឹងផ្ទះមួយប្លុកនៅខាងត្បូងអតីតវិទ្យាល័យពញាយ៉ាត
ជាគុកពិសេសសម្រាប់អ្នកអ្នកទោសសំខាន់ៗអតីតវិទ្យាល័យពញ្ញាញាតនិងគុកពិសេសជាកន្លែងយាមកាមតឹងតែងនិងសម្ងាត់បំផុតនៃមន្ទីរស-២១អគារទាំងនោះហុំព័ទ្ធដោយរបងនិងមានការការពារទាំងខាងក្នុងនិងខាងក្រៅដោយអ្នកយាមដែលមានកាន់កំភ្លើងអគារជាច្រើនផ្សេងទៀតនៅក្បែរក្បែរនោះក៏ជាផ្នែករបស់មន្ទីរស-២១ផងដែរតួយ៉ាងផ្ទះសម្រាប់សួរចម្លើយទីកន្លែងសម្រាប់ប្រហារជីវិតនិងរណ្ដៅសាកសពរួមរោងបាយ កន្លែងដាក់ឱសថផ្ទះបុគ្គលិកការិយាល័យផ្សេងៗទៀតផ្ទះរបស់ឌុចនិងផ្ទះសម្រាប់ទទួលអ្នកទោសអគារទាំងអស់នោះស្ថិតនៅខាងក្នុងបរិវេណទី២ដែលមានអ្នកយាមការពារដែលមានកាន់កំភ្លើងផងដែរកាលពីដំបូងអ្នកទោសត្រូវបានគេសម្លាប់នៅក្នុងឬនៅជុំវិញបរិវេណមន្ទីរស-២១ដោយមិនបានដឹងពីថ្ងៃខែច្បាស់លាស់ពីចន្លោះឆ្នាំ ម្យ៉ាងដើម្បីបញ្ជាជំងឺឆ្លងដូចបានជ្រើសយកកន្លែងជើងឯកធ្វើជាទីកន្លែងសម្រាប់សម្លាប់អ្នកទោសជើងឯកស្ថិតនៅប្រមាណ15គីឡូម៉ែត្រភាគនិរតីនៃក្រុងភ្នំពេញក្នុងខេត្តកណ្ដាលសប្តាហ៍ថ្ងៃជើងឯកបានក្លាយជាបូជនីយដ្ឋានមួយទៅហើយនៅឯវាលពិឃាតជើងឯកមានផ្ទះឈើមួយខ្នងសម្រាប់ដាក់អ្នកទោសមុនពេលសម្លាប់និងរណ្ដៅដែលនៅមាត់រណ្ដៅនោះជាកន្លែងសម្រាប់វាយសម្លាប់អ្នកទោស ទោះបីជាជើងឯកបានខ្លាយទៅជាកន្លែងសម្លាប់អ្នកទោសក៏ដោយក៏នៅមានអ្នកទោសខ្លះនៅតែត្រូវបានគេសម្លាប់និងកប់នៅក្នុងបរិវេណមន្ទីរស-២១ឬក្បែរបរិវេណនោះដោយបានទទួលស្គាល់ថាមន្ទីរស-២៤ជាផ្នែកមួយរបស់មន្ទីរស-២១ជាគោលការណ៍មន្ទីរស-២៤នេះមានភារកិច្ចកែប្រែនិងកសាងយុទ្ធជនព្រមទាំងធ្វើស្រែដើម្បីគ្រប់គ្រងមន្ទីរស-២១និងសាខានានា មន្ទីរស-២៤មានទីតាំងនៅក្រៅក្រុងភ្នំពេញជិតជើងឯកក្នុងតំបន់វត្តកដលស្រុកដង្កោខេត្តកណ្ដាលទោះបីជាសាកសីអះអាងថារចនាសម្ព័ន្ធនិងសកម្មភាពរបស់ស-២៤លាតសន្ធឹងពីគុកព្រៃសដល់ភូមិជ័យក៏ដោយក៏តំបន់មន្ទីរស-២៤ទាំងមូលទំនងជាមានទំហំធំជាងនេះ១កូននយោបាយកំទេចខ្មាំង ជាទូទៅជាទូនីតិចម្បងរបស់មន្ទីរស-២១គឺការអនុវត្តមេគៀននយោបាយបកចំពោះខ្មាំងដែលតាមរយៈមេគៀននេះអ្នកទោសត្រូវតែកំទេចចោលជាដាច់ខាតនៅសម័យនោះពាក្យថាកំទេចបានត្រូវប្រើនឹងយល់ជាទូទៅថាជាការសម្លាប់ជាគោលការណ៍អ្នកទោសទាំងឡាយដែលបញ្ជូនមកមន្ទីរស-២១ត្រូវតែសម្លាប់ទាំងអស់ទោះបីជាមានសាកសីមួយរូបបានអះអាងថា អាចចាក់ចេញពីមន្ទីរស-២១បានក៏ដោយក៏ខុសតាំងភាគច្រើនលើសលប់នៅតែបង្ហាញថាកូនយោបាយអនុវត្តនៅមន្ទីរស-២១គឺមិនដោះលែងអ្នកទោសណាម្នាក់ឡើយសក្ខីកម្មនានាបានបញ្ជាក់ចំណុចនេះយ៉ាងច្បាស់គឺមានអ្នកទោសមួយចំនួនត្រូវបានគេចាប់និងនាំខ្លួនមកមន្ទីរស-២១ដោយភ័ន្តច្រឡំប៉ុន្តែក៏ត្រូវបានគេសម្លាប់ចោលដែរដើម្បីរក្សាការសម្ងាត់និងសន្តិសុខដោយក៏បានអះអាងថាគាត់បានព្យាយាមដោះលែងអ្នកទោសប៉ុន្មានលើកដែរ ក៏ប៉ុន្តែមិនបានសម្រេចមានអ្នកទោសផ្សេងទៀតបានទទូចសុំឲ្យដូចទុកជីវិតខ្លួនឬបានសរសេរសម្បត្តិផ្ញើទៅមេដឹកនាំជាន់ខ្ពស់តាមរយៈដូចក៏ប៉ុន្តែមិនបានជោគជ័យដដែលតកុម្មុយនីកម្ពុជាបានគ្រប់គ្រងកម្ពុជាប្រជាធិបតេយ្យជាចម្បងតាមរយៈអង្គការរដ្ឋកម្ពុជាប្រជាធិបតេយ្យអង្គការរដ្ឋបាលរបស់បកនិងកងទ័ពបដិវត្តន៍កម្ពុជា រដ្ឋធម្មនុញ្ញកម្ពុជាប្រជាធិបតេយ្យឆ្នាំ1961និងលក្ខន្តិកៈបកបានផ្ដល់អំណាចយ៉ាងធំទៅឲ្យគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តកម្ពុជាដែលរួមមានលទ្ធភាពក្នុងការកំណត់គោលនយោបាយបកនិងសិទ្ធិអំណាចបញ្ជាទៅថ្នាក់ភូមិភាគនិងតំបន់ប៉ុន្តែក្នុងការអនុវត្តជាក់ស្ដែងគឺអនុគណៈកម្មាធិការនៃគណៈកម្មាធិការកណ្ដាលឬហៅថាគណៈកម្មាធិការអចិន្ត្រៃយ៍ជាអ្នកដើរតួនាទីជាអង្គភាពប្រកបដោយសិទ្ធិ
ការអចិន្ត្រៃយ៍កាលពីថ្ងៃទី9ខែតុលាឆ្នាំ1975បានតែងតាំងប៉ុលពតជាមេបញ្ជាការជាន់ខ្ពស់កងទ័ពនិងសុនសេនជានាយសេនាធិការទទួលបន្ទុកផ្នែកសន្តិសុខជាច្រើនលើកច្រើនសារដូចតែបានចាត់ទុកមន្ទីរស-21ជាផ្នែកសំខាន់មួយនៃរចនាសម្ព័ន្ធនយោបាយយោធារបស់បកកុម្មុយនីសកម្ពុជានៅថ្នាក់មជ្ឈមដែលដូចបានហៅថាអង្គការមជ្ឈមបកគណៈកម្មាធិការមជ្ឈមឬគណៈកម្មាធិការអចិន្ត្រៃយ៍ដូចបានពន្យល់ថានយោបាយកំតិកខ្មាំង
ក៏ដូចជាមេគៀននយោបាយរបស់បកគមមុនីកម្ពុជាផ្សេងទៀតដែរគឺមានលក្ខណៈសកលពលគឺសម្រាប់មន្ទីរស-21តាក់ទាំងមូលកងទ័ពអាជ្ញាធរមូលដ្ឋាននិងផ្នែកសន្តិបាលទូទាំងប្រទេសដោយបានបញ្ជាក់ថាសេចក្តីសម្រេចមួយចំនួនតាក់ទងទៅនឹងអ្នកទោសដែលត្រូវបញ្ជូនមកមន្ទីរស-21គឺធ្វើឡើងដោយថ្នាក់លើដោយហេតុថាតួនាទីពិតប្រាកដរបស់ថ្នាក់លើ បច្ចុប្បន្នជាកម្មវត្ថុនៃការស៊ើបសួរមួយដាច់ដោយឡែកនោះគេយកតែសម្ដីរបស់ដូចដែលបានប្រកាសថាមន្ទីរស-21ត្រូវបានដឹកនាំដោយផ្ទាល់ពីគណៈមជ្ឈិមបកដូចបានបញ្ជាក់ថាគាត់មានទំនាក់ទំនងជាចម្បងជាមួយសុនសេននិងជេដែលជាអនុលេខាបកកុម្មុយនីស្តកម្ពុជាហើយដូចបាននិយាយថាអ្នកទាំងពីរធ្វើការក្នុងនាមគណៈកម្មាធិការអចិន្ត្រៃយ៍ទោះបីក៏នយោបាយកំទេចខ្មាំងទំនងជាត្រូវបានអនុវត្តនៅពេលមុន នៅក្នុងអំឡុងពេលនៃយុទ្ធាធិការអវតកកក៏ដោយក៏និយមន័យនៃអ្នកដែលបកកុម្មុយនីស្តកម្ពុជាចាប់ទុកថាជាខ្មាំងនោះមានការប្រែប្រួលនិងពង្រីកទៅតាមការវិវត្តនៃស្ថានភាពក្នុងស្រុកនិងចំនួនប្រដាប់អាវុធជាអន្តរជាតិរវាងកម្ពុជានិងវៀតណាមហេតុដូច្នេះចាប់ពីចុងឆ្នាំ1961ដល់ដើមឆ្នាំ1961-1963មន្ទីរស-21បានជាប់ពាក់ព័ន្ធជាសំខាន់ក្នុងការឃុំឃាំង ការកសាងខ្លួនការធ្វើធិរនកម្មនិងការសម្លាប់ជនទាំងឡាយណាដែលមានជាប់ពាក់ព័ន្ធនឹងរបបសាធារណរដ្ឋខ្មែរដែលបានដួលរលំប៉ុន្តែនៅពេលដូចជាប្រធានមន្ទីរស-21បានបញ្ជាក់អំពីថ្នាក់ដែលមានអំណាចក្នុងការបញ្ជាឲ្យមានការសម្លាប់ហើយដូច្នេះហើយបានជាមានសមាជិកក្នុងជួរបដិវត្តត្រូវបានបញ្ជូនទៅកាន់មន្ទីរស-21កាន់តែច្រើនឡើងច្រើនឡើងឯកសារមួយចុះថ្ងៃទី30ខែមីនា ឆ្នាំ1976របស់គណៈមជ្ឈិមបកកុម្មុយនីស្តកម្ពុជាបានលើកឡើងពីបញ្ហាផ្សេងៗមួយចំនួនដែលក្នុងនោះមានសេចក្តីសម្រេចមួយបានសរសេរថាដើម្បីឲ្យមានក្របខណ្ឌមួយក្នុងកិច្ចអនុវត្តផ្តាច់ការបដិវត្តរបស់យើងនិងដើម្បីពង្រឹងប្រជាធិបតេយ្យសង្គមនិយមរបស់យើងចិត្តសម្រេចកំទេចខ្មាំងក្នុងជួរនិងក្រៅជួរបានត្រូវប្រគល់ឲ្យដូចខាងក្រោមបើនៅក្នុងក្របខណ្ឌមូលដ្ឋានត្រូវអចិន្ត្រៃយ៍ភាគសម្រេច នៅជុំវិញមន្ទីរមជ្ឈិមត្រូវគណៈមជ្ឈិមមន្ទីរមជ្ឈិមសម្រេចតំបន់ឯករាជ្យត្រូវអចិន្ត្រៃយ៍សម្រេចកងទ័ពមជ្ឈិមត្រូវសេនាធិការសម្រេចនៅពេលសហចក្រមសើបអង្កេតបានបង្ហាញឲ្យដូចឃើញឯកសារខាងលើនោះដូចបាននិយាយថាឯកសារនេះមានលក្ខណៈប្រវត្តិសាស្ត្រវាបញ្ជាក់ពីរបបមួយពីព្រោះវាបញ្ជាក់ពីការចាប់ដើមនៃការសម្រិតសម្រាំងផ្ទៃក្នុងកាលពេលមុនមន្ត្រីរាជការនៃរបបចាស់ ត្រូវបានកំទេចចោលប៉ុន្តែនេះពេលក្រោយមកការសម្លាប់បានធ្វើឡើងនៅក្នុងជួរដូចនិយាយបន្ថែមទៀតថាក្នុងឆ្នាំ 1976 ប៉ុលពតបានបញ្ចប់ជាមួយវណ្ណៈជិះជាន់ជាមួយកម្មសិទ្ធិឯកជនជាមួយមនុស្សរបបចាស់ជាមួយសាសនាជាមួយសិក្សាធិការគ្រូបង្រៀនត្រូវបានបញ្ជូនទៅធ្វើស្រែសេចក្តីសម្រេចចុះថ្ងៃទី 30ខែមិនិនាឆ្នាំ1976បានចាប់ដើមនៅជំហានពេលវេលាថ្មីមួយ ដែលនាំមកនៅការបោះសម្អាតផ្ទៃក្នុងដ៏ច្រើនឥតគណនាជាច្រើនខែក្រោយមកឯកសារផ្ទៃក្នុងរបស់បកកុម្មុយនីស្តកម្ពុជាតម្រូវឲ្យមានការបង្កើនការប្រុងប្រយ័ត្នបដិវត្តដើម្បីធានាមិនឲ្យខ្មាំងស៊ីរូងផ្ទៃក្នុងបកនិងកងទ័ពបានដោយបានទទួលស្គាល់ថាក្នុងទួនាទីរបស់គាត់ជាប្រធានមន្ទីរស-21គឺផ្ដោតជាសំខាន់ទៅលើការកំទេចអ្នកដែលគេសន្មតថាជាជនក្បត់បង្កប់ក្នុងជួរបដិវត្ត គាត់បានបញ្យល់ទៀតថាពីដំបូងស-21មានសមត្ថកិច្ចត្រឹមតែចំពោះអ្នកទោសដែលសំខាន់ឬអ្នកទោសដែលរស់នៅភ្នំពេញនិងសមាជិកនៃគណៈកម្មាធិការមជ្ឈិមប៉ុណ្ណោះដូច្នេះពីដំបូងយុទ្ធជនថ្នាក់ទាបមិនត្រូវបានបញ្ជូនមកស-21នោះទេលើកលែងតែនៅពេលណាដែលពួកគេត្រូវបានចាប់ខ្លួននៅភ្នំពេញតែប៉ុណ្ណោះជាទូទៅខ្មាំងដែលមានឋានៈខ្ពស់សមាជិកជាន់ខ្ពស់របស់បករបស់រដ្ឋរបស់កងទ័ពឬរបស់សន្តិបាល ដែលត្រូវបានអ្នកទោសឆ្លើយដាក់តាមរយៈចម្លើយសារភាពត្រូវបានបញ្ជូនមកមន្ទីរស-21នៅពេលដែលថ្នាក់ដឹកនាំណាម្នាក់ត្រូវបានចាប់ខ្លួនឧទាហរណ៍ដូចជា K រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងជាសមាជិកមជ្ឈិមបកអ្នកនៅក្រៅបង្គាប់របស់ K ក៏ត្រូវបានចាប់ខ្លួនបញ្ជូនមកកាន់មន្ទីរស-21ជាបន្តបន្ទាប់ផងដែរលើសពីនេះដូចបានទទួលស្គាល់ថា គោលនយោបាយកំទេចខ្មាំងគឺកំទេចទាំងក្រុមគ្រួសាររួមទាំងកូនៗរបស់ពួកគេផងដែរដូចបានទទួលស្គាល់ទៀតថា
ប៉ុន្តែពេលក្រោយមកនៅពេលដែលការបង្ក្រាបមានចំនួនកើនឡើងខ្លាំងសំភៃ1ក៏ទទួលមនុស្សមកពីជនបទផងដែរខ្ញុំក៏បានសង្កេតឃើញការបញ្ជូនជាឈុតនៃអ្នកទោះមកពីតំបន់មួយចំនួនដូចឧទាហរណ៍នៅពេលដែលប្រធាននៃមន្ទីរសន្តិសុខនៃភូមិភាគបច្ចឹមឈ្មោះ L ត្រូវបានចាប់ខ្លួនខ្ញុំបានឃើញការបញ្ជូនមកមន្ទីរស.29នៅមនុស្សជាច្រើននៃតំបន់នោះផងដែរការចាប់ខ្លួនទាំងនេះគឺធ្វើឡើងមុនការចាប់ខ្លួនថ្នាក់លើរបស់ឈ្មោះ L ដែលមានឈ្មោះ M នេះគឺជាការអនុវត្តទ្រឹស្ដីរបស់ហូជីមីញមុននឹងកាប់ឫស្សីត្រូវឆ្កាបន្លាចេញសិនដូច្នេះនេះដែរចំពោះភូមិភាគពីយប់ផងដែរព្រឹត្តិការណ៍នេះត្រូវបានបញ្ជាក់យ៉ាងច្បាស់តាមរយៈបញ្ជីអ្នកទោសដែលបានបង្ហាញថាគិតមកដល់ខែមករាឆ្នា
ទីមួយបានជិនដល់ការកំទេចអ្នកដែលស្ថិតនៅក្នុងជួរបដិវត្តទាំងឡាយណាដែលទទួលរងការចាប់ប្រកាន់ថាទទួលឥទ្ធិពលឬស្ថិតនៅក្រោមការបញ្ជារបស់វៀតណាមព្រោះតែកន្លងមកពួកគេធ្លាប់មានទំនាក់ទំនងជាមួយបកកុម្មុយនីសវៀតណាមជាក់ស្ដែងមូលហេតុដែលនាំឲ្យមានការចាប់ខ្លួនបានកើនឡើងស្របពេលជាមួយនឹងភាពតានតឹងនៃចំនួនប្រដាប់អាវុធជាអន្តរជាតិ ដូច្នេះហើយគណៈពេលចំនួនរវាងប្រទេសទាំងពីរកាន់តែខ្លាំងក្លាទៅៗចំនួនជនស៊ីវិលវៀតណាមរួមទាំងកងទ័ពផងដែលត្រូវបានចាប់ខ្លួននិងបញ្ជូនមកមន្ទីរស-21ក៏កាន់តែមានចំនួនច្រើនឡើងដែរ២ការផ្សព្វផ្សាយមេគានយោបាយបកនៅមន្ទីរស-21មេគានយោបាយនៃបកកុម្មុយនីសកម្ពុជាត្រូវបានគេយកមកបង្រៀនដោយផ្ទាល់នៅមន្ទីរស-21ដោយ ព្រមទាំងកម្មាភិបាលនៅមន្ទីរស-21បានចូលរួមវគ្គអប់រំរៀនសូត្រអំពីគោលនយោបាយទូទៅនិងរៀបចំផែនការបង្កបង្កើនផលដែលត្រូវបានរៀបចំឡើងដោយសេនាធិការរបស់មជ្ឈិមដូចនឹងអតីតកម្មាភិបាលទាំងនេះបានបញ្ជាក់ថាពួកគេក៏ធ្លាប់បានចូលរួមវគ្គរៀនសូត្រដែលរៀបចំឡើងដោយសុនសេនបញ្ដាំបីពិភាក្សាអំពីភាពចាំបាច់ក្នុងការបោះសម្អាតនិងកំទេចខ្មាំងដែរ អតីតបុគ្គលិកមន្ទីរស-21ជាច្រើនបានអះអាងថាគោលនយោបាយក្នុងការសម្លាប់អ្នកទោសក្រៅច្បាប់ត្រូវបានគេផ្សព្វផ្សាយយ៉ាងទូលំទូលាយនៅមន្ទីរស-21ក្នុងឱកាសនៃកិច្ចប្រជុំពេញអង្គប្រចាំឆ្នាំនិងក្នុងឱកាសកិច្ចប្រជុំតូចៗផ្សេងៗទៀតដែលរៀបចំឡើងដោយអង្គភាពនានាដូចនឹងសមាជិករបស់បកកុម្មុយនីសកម្ពុជាឬសមាជិករបស់សម្ព័ន្ធយុវជនកុម្មុយនីសដែលធ្វើការនៅមន្ទីរស-21បានដឹងអំពីទួនាទីរបស់មជ្ឈិមបក ដែលធ្វើការនៅមន្ទីរស-21បានដឹងអំពីទួនាទីរបស់មជ្ឈិមបក្នុងការអនុវត្តគោលនយោបាយទាំងនេះតាមរយៈទស្សនៈប្រៃពីរបស់បកគឺទង់បដិវត្តនិងយុវជនបដិវត្តការចោទប្រកាន់ពីបទក្បត់ជាតិតែអ្នកទោសបានទទួលសារភាពក្រោមការបង្ខិតបង្ខំត្រូវបានលាតត្រដាងនៅក្នុងប្រតិបត្តិទាំងនោះក្នុងលក្ខណៈជាការឃោសនាផ្លូវការរបស់កម្ពុជាប្រជាធិបតេយ្យឈ្មោះមនុស្សដែលខ្មែរក្រហមចោទថាក្បត់ជាតិ ដែលមានជាអាចដូចជា NOP និង K ត្រូវបានគេលើកឡើងជាច្រើនសារនៅក្នុងអត្ថបទទាំងនោះដូចបានបញ្ជាក់ថាដើម្បីការពារសកម្មភាពរបស់បកក្នុងអំឡុងពេលនៃការប្រជុំដែលរៀបចំឡើងនៅក្រៅមន្ទីរស-21ចម្លើយសារភាពទាំងនោះត្រូវបានគេចាក់តាមអញ្ញេឬអានឲ្យអ្នកចូលរួមប្រជុំស្ដាប់ដូចបានទទួលស្គាល់ថាចាប់តាំងពីបានធ្វើជាប្រធានមន្ទីរស-21មក រដ្ឋសេចក្តីណែនាំនានាដែលធ្វើឡើងនៅចំពោះមន្ទីរស-21ឬចេញពីមន្ទីរស-21ហើយដែលតាក់ទងទៅនឹងការងារសន្តិសុខត្រូវតែឆ្លងកាត់កតសិនអតីតបុគ្គលិកមន្ទីរស-21បានបញ្ជាក់ថាដូចគឺជាអ្នកដែលមានតួនាទីក្នុងការផ្សព្វផ្សាយមេគាបកនៅក្នុងមន្ទីរស-21នៅក្នុងសៀវភៅកំណត់ដៃរបស់អ្នកសួរចម្លើយម្នាក់មានការកត់ត្រាសម្ដីអះអាងរបស់ដូចដែលមានខ្លឹមសារថាសកម្មភាពនៅមន្ទីរស-21 គឺជាការងារតស៊ូវណ្ណៈពលគឺដើម្បីកំទេចវណ្ណៈជីកចន់ជីកកោះដើមនិងឫសរបស់វាដើម្បីការពារបកការពារវណ្ណៈអធននការពារកម្ពុជាប្រជាធិបតេយ្យនិងការពារមេគីឯករាជ្យនិងម្ចាស់ការខ្លួនទីពឹងខ្លួនសៀវភៅកំណត់ដៃរបស់អ្នកសួរចម្លើយឈ្មោះ F ដែលជាជំនួយរកការរបស់ដូចទំនងជាគ្រប់គ្រងចំពោះអ្វីដែលដូចបានអះអាងថាខ្លឹមសារនៃការរៀនសូត្ររបស់មន្ទីរស-21គឺបានធ្វើតាមការណែនាំពីថ្នាក់លើ 3. ការប្រើប្រាស់ចម្លើយសារភាពដែលទទួលបាននៅមន្ទីរស-21ចម្លើយសារភាពនិងឯកសារពាក់ព័ន្ធនានាដែលដូចបានទទួលស្គាល់ថាត្រឹមត្រូវបានបង្ហាញពីទួនាទីយ៉ាងសកម្មរបស់មន្ទីរស-21
ក្នុងការវាយនិងកំទេចខ្មាំងស៊ីរូងផ្ទៃក្នុងក្រៅពីការសម្លាប់អ្នកទោសដែលត្រូវបានចោទជាមុនថាជាជនក្បត់មន្ទីរស២១មានតួនាទីយ៉ាងសំខាន់ក្នុងការយកចម្លើយសារភាពពីអ្នកទោសដើម្បីវាយមុខបណ្ដាញជនក្បត់ផ្សេងទៀតដោយបានអះអាងថាអត្តន័យនៃចម្លើយសារភាពគឺជាការងារចម្បងរបស់មន្ទីរស២១ ចម្លើយសារភាពភាគច្រើនមានទម្រង់ជាប្រវត្តិនយោបាយដែលសរសេរដោយអ្នកទោសខ្លួនឯងហើយដោយទទួលរងនៅការបង្ខិតបង្ខំចម្លើយសារភាពនេះបានក្លាយទៅជាការបរិហារអំពីខ្លួនឯងនិងការចាប់ប្រកាន់អ្នកដទៃថាក្បត់ព្រោះបានបំរើឲ្យចារកម្មបរទេសដែលជាសត្រូវរបស់បដិវត្តកម្ពុជាដូចជាពួកសេអ៊ីអាកាហ្សេប៊ីនិងភ្នាក់ងារបកកុម្មុយនីវៀតណាមចម្លើយសារភាពខ្លះមានរហូតដល់រាប់រយទំព័រ ដែលមិនត្រឹមតែធ្វើការព័ត៌មានលម្អិតអំពីការចាប់ប្រកាន់អំពីអង្គការក្បត់ប៉ុណ្ណោះទេថែមទាំងបរិយាយយ៉ាងលម្អិតផងដែរអំពីរចនាសម្ព័ន្ធនិងការប្រព្រឹត្តទៅរបស់អង្គការបកគ្រប់ជាន់ថ្នាក់និងគ្រប់អង្គភាពរដ្ឋបាលទាំងអស់ដោយបានអានវិភាគធ្វើចំណានិងសង្ខេបយ៉ាងល្អិតល្អន់លើចម្លើយសារភាពជាច្រើនដើម្បីរាយការណ៍ជូនថ្នាក់លើដូច្នេះដោយស្ថិតនៅក្នុងមុខតំណែងសំខាន់ មួយដែលអនុញ្ញាតឲ្យគាត់យល់ដឹងអំពីខ្លឹមសារនៃគោលនយោបាយរបស់បកកុម្មុយនីស្តកម្ពុជាដែលត្រូវបានអនុវត្តនៅមន្ទីរស២១ដោយពន្យល់ថាមន្ទីរស២១មិនមានតួនាទីក្នុងការកំណត់ថាតើអ្នកទោសពិតជាជនក្បត់មែនឬមិនមែននោះទេព្រោះការចាប់ខ្លួននិងការបញ្ជូនមកកាន់មន្ទីរស២១គឺមានន័យគ្រប់គ្រាន់ថាពួកគេមានពីរដ្ឋភាពរួចទៅហើយចម្លើយសារភាពដែលប្រមូលបានពីអ្នកទោស ត្រូវបានយកមកធ្វើជាមូលដ្ឋាននៃការឃុំខ្លួនពួកគេនិងដើម្បីប្រើប្រាស់សម្រាប់ផលប្រយោជន៍នយោបាយព្រមទាំងខុសស្នារបស់អ្នកដឹកនាំបកនិងដើម្បីរកបណ្ដាញជនក្បត់ដែលពាក់ព័ន្ធផ្សេងទៀតផងដែរដូចបានអះអាងថាគាត់មានការសង្ស័យចំពោះភាពត្រឹមត្រូវនៃចម្លើយសារភាពទាំងអស់នោះតាំងពីពេលនោះមកម្ល៉េះប៉ុន្តែវាជាការចង់បានរបស់ថ្នាក់លើដូចបញ្ជាក់ថាខ្លឹមសារនៃចម្លើយសារភាពទាំងអស់នេះ ត្រូវបានប្រើជាលេសដើម្បីបំបត្តិអ្នកដែលបង្កើតជាឧបសគ្គតែប៉ុណ្ណោះនិងបានបន្តថាសូម្បីតែគណៈកម្មាធិការអចិន្ត្រៃយ៍បើតាមកំណត់របស់ខ្ញុំក៏មិនជឿចម្លើយសារភាពទាំងស្រុងនោះទេគាត់ក៏បានទទួលស្គាល់ផងដែរបែបផែននៃការប្រព្រឹត្តទៅរបស់មន្ទីរស២១មានវិសមត្ថភាពជាមួយនឹងអធិភាពនៃតុលាការនិងការធានាផ្នែកនីតិវិធីគាត់បញ្ជាក់ថាជារឿយៗ គាត់តែងតែបានទទួលសេចក្តីណែនាំអំពីខ្លឹមសារជាក់លាក់ដែលគាត់ត្រូវយកឲ្យបានពីអ្នកទោសដែលគេកំណត់ឲ្យជាពិសេសគាត់បានបញ្ជាក់ថាក្រោមការញុយញងរបស់ថ្នាក់លើពាក្យ CER និង KGB ត្រូវបានប្រើជាដំបូងដោយអ្នកសួរចម្លើយខ្លួនឯងដូចនិយាយថាដោយមិនខ្វល់ខ្វាយថាតើចម្លើយសារភាពពិតឬមិនពិតយ៉ាងណានោះទេ គេនៅតែប្រើចម្លើយសារភាពទាំងអស់នោះដើម្បីជាលេសក្នុងការសម្រេចចាប់ខ្លួនអ្នកទាំងឡាយណាដែលត្រូវបានបង្ហាញនៅក្នុងចម្លើយសារភាពថាជាភ្នាក់ងាររបស់ខ្មាំងដោយបានពន្យល់ថាជាទូទៅការដែលឈ្មោះរបស់មនុស្សម្នាក់ត្រូវបានគេឆ្លើយដាក់នៅក្នុងចម្លើយសារភាពមួយដងមិនជាការគ្រប់គ្រាន់ដើម្បីធានាឲ្យមានការចាប់ខ្លួននោះទេចម្លើយសារភាពរបស់មនុស្សម្នាក់ជាញឹកញាប់តែងតែនាំទៅដល់ការចាប់ខ្លួនមនុស្សជាច្រើនអ្នកផ្សេងទៀត ដែលត្រូវបានឆ្លើយដាក់ថាជាជនក្បត់ទំនងជាដូចគ្នានេះដែរឈ្មោះរបស់មនុស្សជាច្រើនដែលស្រង់ចេញពីចម្លើយសារភាពខុសៗគ្នាត្រូវបានប្រមូលចងក្រងជាបញ្ជីខ្មាំងចម្លើយសារភាពដែលមានចំណារបស់ដូចបាយបញ្ជាក់គ្រប់គ្រងចំណុចខាងលើគឺថាការសារភាពរបស់អ្នកទោសត្រូវបានបញ្ជូនទៅសមាជិកជាន់ខ្ពស់របស់បកខដំណើរការនៃមន្ទីរស២១ផ្នែកខាងក្រោមនេះ ព័ត៌មាននិងវិភាគអំពីអង្គើដែលបានប្រព្រឹត្តជាប្រចាំថ្ងៃរបស់ដូចនិងអ្នកក្រោមបង្កប់របស់គាត់នៅទួលស្លែងព្រៃសនិងជើងឯកដែលអនុវត្តតាមនយោបាយរបស់បកកុម្មុយនីស្តកម្ពុជាផ្នែកខាងក្រោមនេះដែរផងដែរអំពីរបៀបនៃការប្រព្រឹត្តចំពោះអ្នកទោសចាប់តាំងពីពេលចាប់ខ្លួនក្នុងអំឡុងពេលឃុំខ្លួននៅពេលសួរចម្លើយនិងរហូតដល់ពេលយកទៅសម្លាប់មួយការចាប់ខ្លួននិងការឃុំឃាំង ក៏សមាជិកប្រព័ន្ធវិជាជនដែលជាប់ឃុំឃាំងឯកសារដែលបានរកឃើញអាចបញ្ជាក់អំពីចំនួននិងអត្តសញ្ញាណរបស់អ្នកជាប់ឃុំឃាំងនៅមន្ទីរស២១ការិយាល័យសហប្រាជ្ញាបានធ្វើការចងក្រងភស្តុតាងទាំងនេះតាមរយៈការបញ្ចូលគ្នានៅបញ្ជីអ្នកទោសដើមនិងបញ្ជីប្រហារជីវិតដើម្បីបង្កើតបានជាបញ្ជីមេមួយអំពីអ្នកទោសមន្ទីរស២១ដែលមានឈ្មោះថា
បញ្ជីរួមនៃអ្នកទោសមន្ទីរស-21បញ្ជីទាំងនេះបានបង្ហាញថាយ៉ាងតិចណាស់ក៏មានមនុស្សចំនួន12,380នាក់ដែរតែក្នុងនោះរួមមានទាំងស្ត្រីនិងកុមារផងបានត្រូវឃុំខ្លួននៅមន្ទីរនៅឯទួលស្លែងប៉ុន្តែការចងក្រងបញ្ជីនេះមិនទាន់មានលក្ខណៈគ្រប់ជ្រុងជ្រោយនៅឡើយទេតែសារតែមានឈ្មោះអ្នកទោសមួយចំនួនមិនត្រូវបានគេកត់ទុកនិងមានឯកសារខ្លះបានបាត់ ដោយឯកភាពចម្ពោះការអះអាងខាងលើនេះដោយគាត់បានលើកឡើងនៅឈ្មោះអ្នកជាប់ឃុំមួយចំនួនទៀតដែលមិនមាននៅក្នុងឯកសារអ្នកទោសនៅមន្ទីរស-21ភាគច្រើនជាជនជាតិខ្មែរក្រុមអ្នកទោសច្រើនជាងគេមានសមាជិកជាអាចដូចជាអតីតកម្មាភិបាលកម្ពុជាជនរួមទាំងគ្រួសាររបស់ពួកគេដែលមកពីស្ទើរតែគ្រប់មន្ទីរនិងអង្គភាពទូទាំងប្រទេសនិងមកពីភូមិភាគនិងតំបន់ស្វយ័តនានាផងដែរ បញ្ជីរួមនៃអ្នកទោសមន្ទីរស-21បានបង្ហាញនៅទស្សនវិជ្ជាទូទៅដែលថាក្នុងចំណោមអ្នកជាប់ឃុំឃាំងមានអ្នកទោសជាមន្ត្រីរាជការនៃស្ថាប័ននិងក្រសួងនានារបស់កម្ពុជាប្រជាធិបតេយ្យលើសពីចំនួន5000នាក់និងមានជាង4500នាក់ផ្សេងទៀតមកពីកងកម្លាំងយោធាបកកុម្មុយនីស្តកម្ពុជាអ្នកទោសដែលជាកម្មាភិបាលកម្ពុជាប្រជាធិបតេយ្យមានរដ្ឋបញ្ចូលទាំងសមាជិកមួយចំនួនរបស់គណៈកម្មាធិការមជ្ឈិម និងគណៈកម្មាធិការអចិន្ត្រៃយ៍ដែលមានឈ្មោះជាអាត់ A K O N និង P ផតាងខ្លះទៀតបានបង្ហាញថាមានអតីតភ្នាក់ងារស-21ប្រហែលជា200នាក់ក៏បានខ្លាយខ្លួនជាអ្នកទោសនៅមន្ទីរស-21ផងដែរដោយឡែកមន្ទីរបុគ្គលិកមន្ទីរស-24ក៏ត្រូវបានចាប់បញ្ជូនទៅកាន់មន្ទីរស-21ដែរប៉ុន្តែគេមិនបានដឹងអំពីចំនួនពិតប្រាកដនោះទេ ជនជាតិកម្ពុជាផ្សេងទៀតដែលរួមមានអតីតទាហាននិងមន្ត្រីរដ្ឋការនៃរបបសាធារណរដ្ឋខ្មែរក៏ត្រូវបានគេឃុំខ្លួននៅមន្ទីរស-21ផងដែរក្រៅពីនេះមានភស្តុតាងបង្ហាញថាក៏មានជនជាតិភាគតិចក្នុងកម្ពុជាជាប់ឃុំនៅមន្ទីរស-21ដែរដូចជាជនជាតិចាមជាដើមមានជនបរទេសមួយចំនួនត្រូវបានគេឃុំឃាំងនៅមន្ទីរស-21ផងដែរដែលមានដូចជាជនជាតិវៀតណាមថៃឡាវ ឥណ្ឌានិងពួកប្រចាំប្រទេសចំនួនជនបរទេសដែលជាប់ឃុំឃាំងច្រើនជាងគេគឺជនជាតិវៀតណាមនៅក្នុងបញ្ជីឈ្មោះអ្នកទោសយ៉ាងហោចណាស់ក៏មានជនជាតិវៀតណាមចំនួន400នាក់ដែរតែក្នុងនោះមាន150នាក់ត្រូវបានគេចោះក្នុងកំណត់ហេតុថាជាឆ្លើយសឹកនិងយ៉ាងហោចណាស់ក៏100នាក់ផ្សេងទៀតជាជនស៊ីវិលមានភស្តុតាងជាច្រើនទៀតបានបង្ហាញអំពីវត្តមាននៃអ្នកទោសជាជនបរទេសនៅមន្ទីរស-21តាមរយៈរូបថត សក្តិកម្មចម្លើយសារភាពនិងអត្ថបទសម្រាប់ផ្សាយតាមវិទ្យុជាដើមការចាប់ខ្លួនមនុស្សម្នាក់លើកដំបូងដែលគេថាជាជនជាតិវៀតណាមហើយដែលមានសរសេរនៅក្នុងបញ្ជីគឺធ្វើឡើងនៅថ្ងៃទី7ខែកុម្ភៈឆ្នាំ1964ចំនួនអ្នកទោសវៀតណាមនៅមន្ទីរស-21បានកើនឡើងនៅពេលដែលចំនួនជាមួយប្រទេសវៀតណាមកាន់តែតានតឹងឡើងដោយបានទទួលស្គាល់ថាគាត់បានដឹងថាមានចំនួនប្រដាប់អាវុធ រវាងកម្ពុជាប្រជាធិបតេយ្យជាមួយនឹងវៀតណាមចាប់តាំងពីពាក់កណ្ដាលខែមេសាឆ្នាំ 1975 រហូតដល់ថ្ងៃទី 6 ខែមករាឆ្នាំ 1979 គាត់បានប្រកាសថាជនស៊ីវិលនិងទាហានវៀតណាមត្រូវបានគេឃុំខ្លួននៅមន្ទីរស-21ហើយបានធ្វើការប៉ាន់ស្មានថាពួកគេមានចំនួនច្រើនរយនាក់មានបញ្ជីឈ្មោះតិចតួចណាស់ ដែលត្រូវបានរកឃើញជាហេតុនាំឲ្យមានការលំបាកក្នុងការកំណត់ឲ្យបានច្បាស់នៅចំនួនមនុស្ស ដែលត្រូវបានគេបញ្ជូនទៅមន្ទីរស-24តែទោះបីជាយ៉ាងណាក៏ដោយចំនួនអ្នកជាប់ឃុំជាអចិន្ត្រៃយ៍នៅទីនោះអាចមានរហូតដល់រាប់រយនាក់ហើយដូចក៏បានយល់ស្របលើចំនួននេះដែរសាស្ត្រាចារ្យបានអះអាងថាទាំងបុរសទាំងស្ត្រីនិងកុមារត្រូវបានគេឃុំខ្លួននៅមន្ទីរស-21នោះដូចបានឲ្យដឹងថាជនជាប់ឃុំឃាំងនៅព្រៃសរមានពីរប្រភេទទី 1 ជនជាប់សង្ស័យដោយសារតែតំណែងតំណងសាលលោហិតរបស់ពួកគេនិងទី 2អ្នកក្រៅបង្កប់របស់កម្មាភិបាលថ្នាក់លើដែលត្រូវបានគេចាប់ខ្លួនមន្ទីរស-21ក៏ទទួលផងដែរនៅយុទ្ធជនមកពីបណ្ដាអង្គភាពនានាបុគ្គលិកមកពីបណ្ដាក្រសួងនិងស្ថាប័នដែលនៅជុំវិញទីក្រុងភ្នំពេញនិងសមាជិកក្រុមគ្រួសាររបស់ពួកគេទោះបីជាមានភស្តុតាងផ្ទុយខ្លះៗក៏ដោយក៏ដូចនៅតែអះអាងថាគ្មានអ្នកទោសបរទេសណាម្នាក់ត្រូវបានគេឃុំ
ត្រូវបានគេបញ្ជូនទៅព្រៃសរឡាយខការចាប់ខ្លួននិងការបញ្ជូនទៅមន្ទីរស២១ដូចបានឲ្យដឹងថាគ្មាននរណាម្នាក់ត្រូវបានចាប់ខ្លួននិងបញ្ជូនទៅមន្ទីរស២១ដោយគ្មានសេចក្តីសម្រេចរបស់បកទេដូចបានពន្យល់ថាចំពោះការចាប់ខ្លួនសមាជិកគណៈកម្មាធិការមជ្ឈិមសេចក្តីសម្រេចត្រូវធ្វើឡើងដោយគណៈកម្មាធិការអចិន្ត្រៃយ៍មជ្ឈិមបកចំពោះអ្នកដតីទៀតដូចបាននិយាយថាគឺជីដែលជាថ្នាក់លើរបស់គាត់ក៏ហៅប្រធានអង្គភាពតែពាក់ព័ន្ធមកពិភាក្សាដើម្បីធ្វើការធ្វើសេចក្តីសម្រេចរួមដូចបានអះអាងហើយសាកសីអេក៏បានសន្មតដែរថាចំពោះមនុស្សដែលមកពីតំបន់ដតីការសម្រេចចាប់ខ្លួនតែងតែត្រូវធ្វើឡើងដោយគណៈកម្មាធិការមជ្ឈិមដែលធ្វើការតាក់ទងជាមួយភូមិភាគតំបន់ឬសុកនានាដែលពាក់ព័ន្ធដើម្បីចាប់ខ្លួនអ្នកដែលត្រូវគេឆ្លើយដាក់នៅក្នុងចម្លើយសារភាពដូចបានបញ្ជាក់ថាលើកលែងតែអ្នកទោសសំខាន់សំខាន់មួយចំនួនជាទូទៅគាត់មិនបានដឹងអំពីហេតុផលដែលនៅពីក្រោយការចាប់ខ្លួនអ្នកទាំងនោះមកមន្ទីរស21ឡើយលើពីនេះទៀតដូចទៅទូចថាមន្ទីរស21មិនមានសិទ្ធិអំណាចក្នុងការចាប់ខ្លួននរណាម្នាក់ឡើយដោយគាត់បានបញ្ជាក់ថាជាទូទៅថ្នាក់លើក្រនតែប្រាប់ឲ្យគាត់ត្រៀមខ្លួនទទួលអ្នកទោសតែប៉ុណ្ណោះភាគច្រើនអ្នកទោសត្រូវបានអង្គភាពរបស់ពួកគេនាំយកមកតែម្ដងប៉ុន្តែភស្តុតាងមួយចំនួនបានបង្ហាញឲ្យឃើញថាបុគ្គលិកមន្ទីរស21ជួនកាលបានធ្វើការចាប់ខ្លួនដោយផ្ទាល់សាកសី B បានពន្យល់ថានៅពេលដែលមន្ទីរស21ត្រូវចាប់ខ្លួនមនុស្សនៅខាងក្រៅមន្ទីរតែនៅក្នុងទីក្រុងភ្នំពេញអាចធ្វើឡើងក្រោមរូបភាព2យ៉ាងទី1គឺអង្គភាពនោះត្រូវអនុវត្តការចាប់ខ្លួនដោយខ្លួនឯងទី2ប្រសិនបើមនុស្សនោះត្រូវបានគេចាប់ខ្លួនរួចស្រេចហើយអង្គភាពនោះគ្រាន់តែមានភារកិច្ចដឹកពួកគេទាំងនោះមកកាន់មន្ទីរស21ប៉ុណ្ណោះសាកសី B ពន្យល់ថាគាត់ត្រូវបានគេចាត់ឲ្យចេញក្រៅក្រុងភ្នំពេញជាច្រើនដងដើម្បីនាំយកអ្នកទោសទៅកាន់មន្ទីរស21ហើយម្ដងគាត់បានទទួលបញ្ជីឈ្មោះអ្នកដែលត្រូវចាប់ខ្លួនពីដូចសាកសី C បានអះអាងថាគាត់បានដឹកអ្នកទោសមកពីខេត្តបាត់ដំបងជាមួយអាយផងដែរក្នុងឆ្នាំ1977ហើយបានទទួលស្គាល់ទៀតថាមានម្ដងនោះគាត់បានដឹកអ្នកទោសពីអ្នកពីវិមានឯករាជ្យឈ្មោះទៅកាន់ទ្វារចូលមន្ទីរស21សាកសី B បានឲ្យដឹងថាដូចជាអ្នកផ្ដល់នៅបញ្ជីឈ្មោះមនុស្សទាំងឡាយណាដែលត្រូវចាប់ខ្លួនដែលមានការបញ្ជាក់អំពីទីកន្លែងដែលចាប់ខ្លួននិងចំនួនកងកម្លាំងដែលចាំបាច់សម្រាប់ប្រតិបត្តិការចាប់ខ្លួននិងការបញ្ជូនអ្នកទោសទៅមន្ទីរស21សាកសី B បានអះអាងបន្តទៀតថាពេលចាប់តាដូចអ្នកប្រាប់ប្លង់និងឈ្មោះហើយស៊ីអ្នកចាត់ការដោយនីសារបស់ដូចផងដូចបានទទួលស្គាល់ថាក្នុងករណីចាំបាច់កងពិសេសនៃមន្ទីរស21ត្រូវចាក់ចេញពីទីក្រុងភ្នំពេញដែលមានប័ណ្ណបញ្ជារបស់គណៈកម្មាធិការមជ្ឈិមហើយកាន់លិខិតដើរផ្លូវពិសេសដែលមានចុះហត្ថលេខារបស់សុនសេនដែលផ្ដល់សិទ្ធិឲ្យពួកគេនាំយកអ្នកទោសមកកាន់ទួលស្លែងដូចបាននិយាយថាពេលក្រោយមកប្រព័ន្ធនេះត្រូវបានបោះបង់ចោលហើយទួលនីតិរបស់មន្ទីរស21គឺគ្រាន់តែរងចាំទទួលតែអ្នកទោសប៉ុណ្ណោះគឺមិនមែនទៅចាប់ទេទោះបីជាយ៉ាងណាក៏ដោយក្នុងនាមជាកម្មាភិបាលតែមួយគត់របស់មន្ទីរស21ដែលមានសិទ្ធិក្នុងការប្រស័យតាក់ទងជាមួយថ្នាក់លើមានតែដូចម្នាក់ប៉ុណ្ណោះដែលជាអ្នកទទួលខុសត្រូវក្នុងការអនុវត្តនិងបញ្ជូនបន្តបញ្ជាឲ្យមានការចាប់ខ្លួនឆ្លើយសឹកវៀតណាមត្រូវបានគេចាប់ខ្លួនភាគច្រើននៅក្នុងតំបន់ដែលមានចំនួនដែលស្ថិតនៅតាមបណ្ដោយព្រំដែនជាមួយវៀតណាមឬនៅជិតនោះដូចបានអះអាងថាគាត់ត្រូវបានគេប្រាប់ឲ្យដឹងពីការមកដល់របស់ពួកវៀតណាមតាមរយៈការទទួលបញ្ជីឈ្មោះ PG ឬមាត់ Q តែជាអ្នកក្រោមអង្គផ្ទាល់របស់ G និងជាអតីតកងការពីរបស់ប៉ុលពតដូចបានបញ្ជាក់ទៀតថាមន្ទីរស21មិនដែលទទួលបន្ទុកក្នុងការដឹកជញ្ជូនពួកវៀតណាមពីសមរភូមិមកទេព្រោះនេះជាការងាររបស់អង្គភាពតែជាអ្នកចាប់ខ្លួនពួកគេទៅទៅវិញសាកសី B បានអះអាងថាក្នុងឆ្នាំ1977និងឆ្នាំ1978ដូចបានបញ្ជូនគាត់ពីរដងទៅសមរភូមិមុខក្នុងខេត្តស្វាយរៀងដើម្បីដឹកជញ្ជូនទាហានវៀតណាមមកកាន់មន្ទីរស21សាកសី D បានអះអាងថាគាត់ត្រូវបានគេចាត់ឲ្យទៅធ្វើការនៅព្រំដែនក្នុងឆ្នាំ1977ហើយបានឃើញបុគ្គលិកមន្ទីរស21ដឹកឆ្លើយសឹកវៀតណាមពីសមរភូមិតាមរថយន្តរបស់មន្ទីរស21
ក៏ទួនាទីរបស់ដូចនៅក្នុងការចាប់ខ្លួនអ្នកទោសប្រភពជាច្រើនបានបង្ហាញថាដូចបានដើរតួនាទីដោយផ្ទាល់ក្នុងការសម្រេចមួយចំនួនដែលឈានទៅដល់ការចាប់ខ្លួនអ្នកទោសឧទាហរណ៍នៅពេលខ្លះដូចបានទទួលរបាយការណ៍ផ្ទាល់ពីអង្គភាពរដ្ឋបាលឬយោធាពីខាងក្រៅស្ដីអំពីការចាប់ខ្លួន គេក៏ឃើញមានសំណើសរសេរជាច្រើនផងដែរអំពីការតាក់ទងគ្នារវាងដូចនិងលេខាកងពលធំ502ឈ្មោះអតាក់ទិននឹងការបញ្ជូនអ្នកទោសប៉ុន្តែនៅពេលដែលគេសួរសូមឲ្យបំភ្លឺដល់ចំណុចនេះដូចបានពន្យល់ថាការណែនាំឲ្យអសរសេរសម្បត្តិទៅគាត់គឺជាឧទាហរណ៍មួយនៃឧបាយកលប្រើប្រាស់ដោយសុនសេននិងជីដើម្បីលាក់ឈ្មោះរបស់ពួកគេតែប៉ុណ្ណោះ ដោយបានពន្យល់ទៀតថានៅថ្ងៃទី16ខែកញ្ញាឆ្នាំ1906គាត់បានចូលរួមកិច្ចប្រជុំជាមួយកងពលធំ209កៅនិងមួយរយចិត្តដែលក៏បំណងនៃការប្រជុំនោះគឺដើម្បីរៀបចំគម្រោងចាប់ខ្លួនអ្នកទោសសុនសេននិងអេសក៏មានវត្តមាននៅក្នុងកិច្ចប្រជុំនោះដែរដូចបានឲ្យដឹងថាការប្រជុំនេះត្រូវបានគេរៀបចំឡើងពីព្រោះថាការចាប់ខ្លួនមនុស្សនៅក្នុងអង្គភាពតែមួយមានចំនួនច្រើនពេក ដូចក៏បានសារភាពដែរថាគាត់ធ្លាប់បានចូលរួមនៅក្នុងកិច្ចប្រជុំដែលមានលក្ខណៈស្រដៀងនេះចំនួន 2 ដងដែរដោយបានបន្ថែមថាថ្នាក់លើជួនកាលបានពិភាក្សាជាមួយគាត់មុនពេលមានការចាប់ខ្លួនមនុស្សជាពិសេសចំពោះសមាជិកបកសំខាន់ៗដូចបានបញ្យល់ថានៅពេលដែលមានការសម្រេចអំពីការចាប់ខ្លួនជាលក្ខការនិងការសម្ងាត់គឺជាចំណុចចម្បងដើម្បីធានាមិនឲ្យមានការរត់គេចនិងដើម្បីបង្ការការក្រោកឈរប្រឆាំង ជាពិសេសនៅពេលដែលការចាប់ខ្លួនមនុស្សជាច្រើនត្រូវធ្វើឡើងនៅក្នុងអង្គភាពតែមួយក្នុងករណីតាក់ទងទៅនឹងការចាប់ខ្លួនមនុស្សជាច្រើននេះដូចបានប្រកាសថាគាត់បានប្រកល់តួនាទីឲ្យស៊ីជាអ្នកពិភាក្សាជាមួយអ្នកទទួលខុសត្រូវរបស់អង្គភាពនោះដើម្បីកុំឲ្យមានការរំជើបរំជួលនៅក្នុងអង្គភាពនិងដើម្បីសម្រួលដល់ការចាប់ខ្លួនលើពីនេះទៀតដូចបានបញ្យល់ថា សេចក្តីសម្រេចឲ្យមានការចាប់ខ្លួនគឺផ្អែកទៅលើចម្លើយសារភាពនៅមន្ទីរស-21ដែលមានការឆ្លើយដាក់ថាជាជនក្បត់ដោយបានសារភាពថាការជួយសម្រួលដល់សុនសេននិងក្រៃមកជីក្នុងការចាប់ខ្លួនអ្នកដែលគេគិតថាជាខ្មាំងដោយធ្វើជាសេចក្តីសង្ខេបនៃចម្លើយសារភាពដែលមានឈ្មោះអ្នកដែលត្រូវបានឆ្លើយដាក់ដោយអ្នកទោសដែលត្រូវបានសួរចម្លើយដូចមិនត្រឹមតែបានរាយការណ៍ពីការឆ្លើយសារភាពលម្អិតទៅសុនសេនប៉ុណ្ណោះទេ ប៉ុន្តែគាត់បានចូលរួមសម្រាប់ផងដែរអំពីយុទ្ធសាស្ត្រចំពោះបុគ្គលដែលជាមុខសញ្ញាត្រូវចាប់ខ្លួនដូចបានបញ្ជាក់ថាបន្ទាប់ពីរាយការណ៍ទាំងនោះមនុស្សសំខាន់ៗដែលត្រូវបានគេឆ្លៃដាក់នៅក្នុងចម្លើយសារភាពត្រូវបានគេបញ្ជូនទៅមន្ទីរស-21ដែលបញ្ជាក់ផងដែរថាមនុស្សមិនសូវសំខាន់ៗជាច្រើនមិនត្រូវបានចាប់ខ្លួនឡើយ សាក់សីអេបានអះអាងថាអំណាចរបស់ដូចក្នុងការស្នើឲ្យមានការចាប់ខ្លួនដោយការរាយការណ៍ទៅថ្នាក់លើគឺមិនបានកម្រិតត្រឹមតែបុគ្គលិកមន្ទីរស-21ឬតាមចម្លើយសារភាពប៉ុណ្ណោះទេប៉ុន្តែអំណាចនេះក៏បានដាប់ទៅលើករណីជាច្រើនទៀតផងដែរដើម្បីគ្រប់គ្រងសម្ដីរបស់ខ្លួនសាក់សីអេបានឲ្យឧទាហរណ៍ជាករណីធីដែលជាប្រធានគណៈកម្មាធិការធម្មពលដែលត្រូវបានចាប់ខ្លួនបន្ទាប់ពីរបាយការណ៍មួយដែលធ្វើឡើងដោយដូច ដូចបានទទួលស្គាល់ថាធីពិតជាត្រូវបានគេចាប់ខ្លួនមែនប៉ុន្តែដូចបានបញ្ជាក់ថាការចាប់ខ្លួននេះមិនមែនដោយសាររបាយការណ៍របស់គាត់ឡើយជាងនេះទៅទៀតដូចក៏មានវត្តមាននៅកន្លែងចាប់ខ្លួនយូរៗម្ដងដែរឧទាហរណ៍ខេត្រូវបានគេចាប់ខ្លួននៅផ្ទះរបស់ដូចករណីនេះមិនមែនមានតែម្ដងនោះទេដូចបាននិយាយថាពួកគេបានបញ្ជូនមនុស្សមកពីឆ្ងាយដើម្បីចាប់ខ្លួននៅផ្ទះរបស់ខ្ញុំ នៅក្នុងករណីការចាប់ខ្លួនរបស់ភីមានមនុស្សបីនាក់ដែលនៅដែរពាក់ព័ន្ធគឺខ្ញុំស៊ីនិងភីខ្លួនឯងខ្ញុំជាអ្នកដឹកនាំការចាប់ខ្លួនសាក់សី B និងសាក់សី E អតីតអ្នកសួរចម្លើយអះអាងថាជួនកាដូចបានដឹកនាំការចាប់ខ្លួននៅទីក្រុងភ្នំពេញដែរផ្ទាល់ទោះបីជាដូចបដិសេធថាមិនដែរចាប់ខ្លួននរណាម្នាក់ដែរផ្ទាល់ក៏ដោយក៏ដូចបានសារភាពថា ជួនកាលគាត់ទទួលបន្ទុកដោយផ្ទាល់ចំពោះអ្នកទោសសំខាន់ៗខការចាប់ខ្លួនបុគ្គលិកមន្ទីរស-21បុគ្គលិកមន្ទីរស-21ក៏ត្រូវបានគេចាប់ខ្លួនដែរពួកគេអាចត្រូវបានបញ្ជូនទៅព្រៃសរដើម្បីកសាងខ្លួនឬក៏ត្រូវឃុំខ្លួននៅទួលស្លែងកម្មាភិបាលអាចត្រូវបានគេបញ្ជូនទៅព្រៃសរ
ចំពោះកំហុសតូចតាចឬថាត់ក្រោមការតាមដានដូចជានៅពេលណាដែលកម្មាភិបាលនោះមានស្គមអ្នកទោសណាម្នាក់ដែលជាប់ឃុំឃាំងនៅមន្ទីរស-21ចំពោះកំហុសធ្ងន់ធ្ងរដូចជាបណ្តោយឲ្យអ្នកទោសរត់គេចខ្លួនធ្វើអត្តឃាតឬក៏ស្លាប់មុនពេលបញ្ចប់ការសួរចម្លើយអ្នកដែលទទួលខុសត្រូវត្រូវបានគេចាប់ទុកថាជាជនក្បត់បដិវត្តន៍និងត្រូវបានគេចាប់ខ្លួនផ្ទុយទៅវិញសាកសិជាច្រើនទៀតបានបង្ហាញថា ភាគច្រើននៃបុគ្គលិកមន្ទីរស-21នឹងជាពិសេសបុគ្គលិកដែលមកពីកងពល-ធំ703បីត្រូវបានចាប់ខ្លួនទោះបីជាមិនបានប្រព្រឹត្តកំហុសធ្ងន់ធ្ងរណាមួយក៏ដោយសាកសី B បានប្រកាសថាមានតែដូចទេដែលអាចចេញបញ្ជាឲ្យមានការចាប់ខ្លួននរណាម្នាក់នៅក្នុងមន្ទីរស-21សាកសី B បាននិយាយទៀតថាបានអ្នកទោសឆ្លើយដាក់703នោះដូចឲ្យគេចាប់ខ្លួនចាប់សួរចម្លើយរួចសម្លាប់ ទាំងនេះជាបញ្ជារបស់ដូចខ្ញុំក៏សម្គាល់ថាក្នុងគុកនេះមានតែដូចទេជាអ្នកសម្រេចសាកសី B បានផ្ដល់ឧទាហរណ៍ជាក់ស្ដែងអំពីការមកពិបាលមន្ទីរស-21ដែលត្រូវបានចាប់ខ្លួនតាមបញ្ជារបស់ដូចគឺករណី U ជាប្រធានកងរយកា P V ជាប្រធានកងរយដែលក្រោមក្រោយមកបានផ្លាស់ទៅក្រុមសួរចម្លើយ W មកពីកងរយនិងក្រោយមកទៀតគឺ H ជាកងរយដែលដកមកពីខាងសួរចម្លើយសាកសី B បាននិយាយថា អ្នកទាំងនោះបានស្លាប់អស់ហើយមិនដឹងចោតពីបទអ្វីទេដូចបានឆ្លើយតបថាទម្រង់ទី1នៃការសម្រិតសម្រាំងបញ្ជូនបុគ្គលិកទៅស-24គឺជាសមត្ថកិច្ចរបស់កម្មាធិការរបស់ស-21ចំណែកឯទម្រង់ទី2នៃការសម្រិតសម្រាំងចាប់ខ្លួនបុគ្គលិកនៅស-26គឺជាសេចក្តីសម្រេចដែលត្រូវចេញដោយសុនសេននិងជីនាពេលបន្ទាប់មកដូចបានទទួលស្គាល់ថាពេលដែលស៊ីរីកាមកគាត់ គឺមានតែគាត់ម្នាក់គត់ដែលមានសិទ្ធិរាយការណ៍ពីកំហុសរបស់អ្នកទាំងនោះទៅថ្នាក់លើដូចបានអះអាងថាគាត់ធ្វើនេះដើម្បីកុំឲ្យមានការជាប់ពាក់ព័ន្ធដល់ខ្លួនគាត់ពីព្រោះម្នាក់ៗដោយភ័យខ្លាចអំពីអាយុជីវិតផ្ទាល់របស់ខ្លួនត្រួតពិនិត្យតាមដានគ្នាទៅវិញទៅមកពេលសួរថាតើអ្នកទាំងឡាយដែលមាននៅក្នុងសេចក្តីសង្ខេបរបស់ដូចតែងតែត្រូវបានគេចាប់ខ្លួនឬយ៉ាងណាគាត់បានឆ្លើយថា ប្រសិនបើខ្ញុំចាំច្បាស់គឺมันមានករណីលើកលែងទេខ្ញុំជានិច្ចការរីកាទៅថ្នាក់លើហើយថ្នាក់លើនេះតែងតែបញ្ជាឲ្យចាប់ខ្លួនអ្នកដែលត្រូវបានគេឆ្លៃដាក់ទាំងនោះងើស្ថានភាពនៃការឃុំខ្លួននៅទួលស្លែងការសម្ដែងឡើងវិញដែលបានធ្វើឡើងនៅទួលស្លែងនៅថ្ងៃទី 27ខែកុម្ភៈឆ្នាំ2008បានផ្ដល់ជាភស្តុតាងយ៉ាងលម្អិតស្ដីអំពីស្ថានភាពនៃការឃុំខ្លួនអ្នកទោស បានចូលមកមន្ទីរស-26ស្ទើរតែរៀងរាល់ថ្ងៃនៅពេលនោះអ្នកទោសត្រូវបានគេនាំចូលក្នុងមន្ទីរឃុំឃាំងហើយជាទូទៅអ្នកទោសទាំងនោះត្រូវបានចងមុខនិងដាក់ខ្នោះដៃអ្នកទោសទាំងនោះត្រូវបានចោះឈ្មោះនៅក្នុងបញ្ជីហើយបញ្ជីនោះត្រូវរៀបចំឡើងដោយអេកបន្ទាប់មកអ្នកទោសត្រូវបានតម្រូវឲ្យប្រាប់អំពីប្រវត្តិរូបហើយគេសង្ខេបចម្លើយទាំងនោះទោះបីជាយ៉ាងណាក៏ដោយគេមិនបានប្រាប់អ្នកទោសទាំងនោះ ពីហេតុផលនៃការចាប់ខ្លួនឡើយនៅពេលមកដល់អ្នកទោសត្រូវបានគេថតរូបដោយជាទូទៅពាក់លេខនិងពេលខ្លះមានឈ្មោះនិងការបរិច្ឆេទនៃការចាប់ខ្លួនដូចបានឲ្យដឹងថារូបថតទាំងនោះត្រូវបានថតតាមការណែនាំរបស់សុនសេនដើម្បីបង្កលក្ខណៈងាយស្រួលក្នុងការចាប់ខ្លួនម្ដងទៀតពេលដែលអ្នកទោសរត់គេចបន្ទាប់មកឆ្មាំគប់នាំអ្នកទោសទាំងនោះចូលក្នុងបន្ទប់ឃុំឃាំងអ្នកទោស ត្រូវគេបង្ខាំងស្ទើរតែ21ម៉ោងក្នុងមួយថ្ងៃមន្ទីរឃុំឃាំងឃុំខ្លួនស-21មានទាំងបន្ទប់ឃុំខ្លួនតូចៗដាច់ដោយឡែកនិងបន្ទប់ធំឃុំខ្លួនរួមនៅក្នុងបន្ទប់ឃុំខ្លួនរួមអ្នកទោសត្រូវបានគេដាក់ច្រវាក់ជើងបន្តគ្នាសាកសី F បានប្រាប់ថាគាត់មិនអាចក្រោកឡើងបានទេអ្នកទោសស្ត្រីមិនត្រូវបានគេដាក់ខ្នោះទេប្រសិនបើពួកគេមិនបង្កបញ្ហាអ្នកទោសទាំងអស់ត្រូវស្ថិតនៅក្រោមការយាមកាម របស់ឆ្មាំដែលមានអាវុធជាប្រចាំឆ្មាំគុកខាងក្នុងនិងខាងក្រៅមន្ទីរឃុំឃាំងបានទទួលការណែនាំយ៉ាងតឹងរឹងដើម្បីទប់ស្កាត់មិនឲ្យអ្នកទោសប៉ុនប៉ងរត់គេចខ្លួនក៏ប៉ុន្តែទំនងជាមានអ្នកទោសខ្លះបានរត់គេចខ្លួនដោយជោគជ័យអ្នកទោសត្រូវបានដាក់ឲ្យស្ថិតនៅក្នុងស្ថានភាពរស់នៅមួយដែលបាត់នៅសិទ្ធិជាមូលដ្ឋានរបស់មនុស្សអ្នកទោសមិនត្រូវបានអនុញ្ញាតឲ្យនិយាយជាមួយឆ្មាំគុកឡើយ នៅពេលអ្នកទោសបានមកដល់មន្ទីរស-21ដំបូងពួកគេត្រូវបានសម្រាប់សម្លៀកបំពាក់ចេញដោយទុកតែខោខ្លីប៉ុណ្ណោះលើសពីនេះទៀត
Puok ke mon trou aninyat oy hat pran rue chak cheing pi bontop khom khluon lai. Khmien krae samrap oy neak tos deik lai. Neak tos samkhan samkhan khla trou ban ke pdol puok chah chah oy samrap deik khana pe dai neak tos phiek chran trou deik toa nang at. Neak tos chi chran neak trou ban mu kham lang so khluon. Tu bai chi chmam kok muoy chumnuon dai trou ban ke su yok cham lai knong omlong pe serb anket ban ah ang tha puok ke mon trou ban aninyat oy vien neak tos Yang nak got đói, có chấp mắt đi. Mình tới ban kê cổ rụp ở ban pinh lĩnh đài. Xã xây F, ban rồng lực thả, chấm mắm cục bán đặng toàn cam đoàn nhẹ tốt, đại ban bộ bật khó đại ca vì chấm nuôn bì rơi rung bọn. Khi miễn xong mà rẽ xâm rạp ngụt tật lại, hỏi kê mình bán đọc nó tranh tế, bê đại nhẹ tốt ngụt tật. Xã xây chỉ tràn ban ả áng thả, ca ngụt tật tới ban kê bánh tùy dô tật bì mọt vì chô mộc nông bẩn tục. អតីតឆ្នាំកុកឈ្មោះសាក់សីជីបានបញ្ជាក់ថាអ្នកទោះមិនដែរត្រូវបានគេងូតទឹកសម្អាតឲ្យបានស្អាតត្រឹមត្រូវឡើយពីព្រោះការងូតទឹកឲ្យអ្នកទោះទាំងនោះក៏ជាការសម្អាតបន្ទប់ឃុំឃាំងដែរអ្នកទោះមិនត្រូវបានគេអនុញ្ញាតឲ្យចេញបន្ទប់ឃុំខ្លួនដើម្បីទៅបង្គន់ទេប៉ុន្តែត្រូវបានបង្ខំឲ្យនោមដាក់ប៊ីដុងទឹកនិងបន្ទប់បង់ដាក់កេះគ្រាប់និងបន្ទប់ឃុំខ្លួនរបស់ពួកគេជាធម្មតា អ្នកទោះបានទទួលអាហារគ្មានគុណភាពពីដងក្នុងមួយថ្ងៃដែលជាបបររាវស្ទើរតែគ្រប់ពេលទោះបីជាឆ្មាំកុកខ្លះបានអះអាងថាអ្នកទោះក៏បានទទួលរបបបាយខ្លះយ៉ាងណាក៏ដោយក៏ភ័ស្តុតាងបានបង្ហាញថាអ្នកទោះបានទទួលរបបអាហារតិចតួចស្ទើរតែដាច់ពោះស្លាប់ជាលទ្ធផលនៃទង្វើនេះអ្នកទោះជាច្រើនមានសភាពស្គមស្គាំងនិងបាក់កម្លាំងយ៉ាងខ្លាំងដែលជួនកាលបណ្ដាលឲ្យអ្នកទោះខ្លះស្លាប់ ដោយបានអះអាងថារបបអាហារត្រូវបានសម្រេចដោយថ្នាក់លើហើយថាគាត់មិនអាចផ្លាស់ប្តូររបបអាហារនេះបានទេគាត់មាននិយាយថាការបង្អត់អាហារអ្នកទោះជាគោលនយោបាយរបស់បកកុម្មុយនីស្តកម្ពុជាប៉ុន្តែថាឆ្មាំកុកនិងអ្នកទោះសំខាន់បានទទួលរបបអាហារប្រសើរជាងអ្នកទោះធម្មតាអ្នកទោះជាច្រើនបានធ្លាក់ខ្លួនឈឺនិងមានរបួសសេវាពេទ្យ មូលដ្ឋានត្រូវបានផ្ដល់ជូនដោយក្រុមពេទ្យដែលមានគ្នាតែ៣ទៅ៥នាក់សម្រាប់ធ្វើការព្យាបាលអ្នកទោះទាំងអស់នៅក្នុងមន្ទីរឃុំឃាំងទាំងមូលពេទ្យទាំងនោះមិនបានសិក្សាវិជ្ជាពេទ្យទេហើយពេទ្យខ្លះគ្រាន់តែជាកូនក្មេងនិងធ្វើការដោយគ្មានការត្រួតពិនិត្យពីគ្រូពេទ្យឡើយអតីតអ្នកទោះសាក់សៃអេជបានឃើញផ្ទាល់ភ្នែកនៅអ្នកទោះដែលបានទទួលការចាក់ថ្នាំតាមសរសៃនៅពេលល្ងាចដែលក្រោយមកបានស្លាប់នៅពេលព្រឹកឡើង
ទទួលការព្យាបាលត្រឹមត្រូវឡើយអសត់ព្យាបាលដែលស្តុកទុកមានតិចតួចមែនតែននៅពេលដែលមានអសត់ក៏អសត់នោះត្រូវបានផលិតនៅកម្ពុជាដោយអ្នកដែលគ្មានជំនាញដែរអតីតគ្រូពេទ្យនៅមន្ទីរស-21ឈ្មោះសាក់សីអាយយល់ថាគោលបំណងជាសំខាន់នៃការព្យាបាលជំងឺដល់អ្នកទោសទាំងនោះគឺគ្រាន់តែសម្រាប់ទុកឲ្យពួកគេរស់ដើម្បីបញ្ចប់ការសួរចម្លើយតែប៉ុណ្ណោះ មានភស្តុតាងបង្ហាញថាបុគ្គលិកនៅមន្ទីរស-21បានធ្វើការពិសោធន៍វិទ្យាសាស្ត្រទៅលើអ្នកទោសដោយបានបញ្ជាក់ប្រាប់ថាការស្រាវជ្រាវថ្នាំពុលត្រូវបានធ្វើឡើងតាមបញ្ជារបស់គណៈកម្មាធិការអចិន្ត្រៃយ៍និយាយឲ្យចំគឺជេគាត់បានប្រកាសថាតាក់ទងនឹងផ្នែកវិទ្យាសាស្ត្រមានឧក្កតកម្មប្រឆាំងមនុស្សជាតិនៅស-21៣ទម្រង់ការយកមនុស្សទៅវះកាត់ការបូមឈាមការយកថ្នាំពេទ្យទៅពិសោធន៍ជាមួយមនុស្សរស់ មានចំណាមួយរបស់ដូចដែលសរសេរថាពិសោធន៍ឆ្នាំយោងតាមសម្ដីរបស់ដូចបានឲ្យដឹងថាចំណានេះសម្ដៅទៅលើប្រភេទថ្នាំថ្មីបង្កើតដោយអង្គភាពចាប់ពីឆ្នាំ1971មកគេបានចាប់ដើមផលិតថ្នាំពេទ្យតាមរូបមន្តបុរាណស្ថានភាពរស់នៅដូចបានពណ៌នាខាងលើរួមបញ្ចូលទាំងភាពចាក់ស្ដែងនៃការសួរចម្លើយនិងការបាត់ខ្លួនរបស់អ្នកទោសដែលនៅជាមួយគ្នាបានធ្វើឲ្យប៉ះពាល់ដល់សុខភាពផ្លូវចិត្ត និងផ្លូវកាយរបស់អ្នកទោសភាគច្រើនហើយបណ្ដាលឲ្យពួកគេជាច្រើនបានស្លាប់សាក់សីអេកបាននិយាយថាអ្នកទោស 8ឬ9នាក់ដែលនៅរួមបន្ទប់ជាមួយគាត់បានស្លាប់ក្នុងរយៈពេល1ខែអ្នកទោសខ្លះបានប៉ុនប៉ងសម្លាប់ខ្លួនផងដែរចស្ថានភាពឃុំខ្លួននៅព្រៃសនៅព្រៃសមនុស្សទាំងអស់ត្រូវបានគេបង្ខំឲ្យធ្វើការដើម្បីកសាងខ្លួនឬក៏លុតដំខ្លួន មន្ទីរនេះត្រូវបានប្រតិបត្តិការដោយយុតិជននិងកម្មាភិបាលរបស់មន្ទីរស-21
ដោយបានអះអាងថាមនុស្សទាំងនេះមិនមែននៅក្នុងគុកដោយអ្នកទោសដែលនៅទួលស្លែងឡើយហើយសាកសីជេដែលខ្លួនគាត់តតត្រូវបានគេបញ្ជូនទៅកសាងខ្លួននៅសំភៃ4ក៏បានអះអាងយ៉ាងដូចនេះដែរដោយបានបញ្ជាក់បន្ថែមថាអ្នកទោសនឹងបុកលឹកនៅព្រៃសមិនអាចដើរហើរសេរីដោយគ្មានការអនុញ្ញាតឡើយសាកសីជាច្រើនទៀតបានអះអាងបែបនេះដែរហើយច្បាប់នេះក៏ត្រូវបានអនុវត្តចំពោះរូបគាត់ផងដែរ អ្នកដែលត្រូវបានគេបញ្ជូនទៅព្រៃសត្រូវបានដកហូតសិទ្ធិសេរីភាពអ្នកទោសទាំងនោះត្រូវបានយាមកាមការពារយ៉ាងតឹងរឹងទាំងនៅពេលធ្វើការនិងទាំងនៅពេលយប់សាកសីបានបង្ហាញថាពេលដែលត្រូវបានបញ្ជូនទៅព្រៃសត្រូវបានចែកជា3កម្រិតក្រុមទី1គឺសម្រាប់លុតដំស្រាលៗកម្រិតទី2គឺសម្រាប់ករណីមធ្យមនិងកម្រិតទី3គឺសម្រាប់ករណីធ្ងន់ធ្ងរបំផុត ស្ថានភាពនៃការដកហូតសេរីភាពមានលក្ខណៈធ្ងន់ធ្ងរជាងគេចំពោះអ្នកទាំងឡាយណាដែលស្ថិតក្នុងកម្រិតទី3ពីព្រោះអ្នកទាំងនោះត្រូវបានគេដោះដាក់ខ្នោះនៅពេលយប់ហើយមិនត្រូវបានគេអនុញ្ញាតឲ្យរស់នៅក្នុងផ្ទះធម្មតាឡើយចំពោះអ្នកដទៃទៀតដែលត្រូវបានគេអនុញ្ញាតឲ្យស្នាក់នៅក្នុងផ្ទះទំនងជាមានអ្នកខ្លះក្នុងចំណោមពួកគេនោះត្រូវបានគេចាក់សោបិទពីខាងក្រៅនៅពេលយប់ អតីតអ្នកជាប់ឃុំជាច្រើនបញ្ជាក់ថាមានអារបបអាហារពីរដងក្នុងមួយថ្ងៃម្ដងនៅពេលថ្ងៃត្រង់និងម្ដងទៀតនៅពេលល្ងាចមានករណីលើកលែងតិចតួចបំផុតតែជាទូទៅអ្នកទោសបានអះអាងថាអាហារនៅព្រៃសមានលក្ខណៈមិនគ្រប់គ្រាន់ទេទោះបីជាដូចបានទទួលស្គាល់ថាមានទិន្នផលស្រូវដែលលើសហើយត្រូវបានបញ្ជូនទៅគណៈកម្មាធិការមជ្ឈិមក៏ដោយ ស្ថានភាពកាន់តែធ្ងន់ធ្ងរចំពោះអ្នកជាប់ឃុំដែលនៅក្នុងក្រុមទី3ព្រោះបានទទួលរបបអាហារតិចជាងអ្នកដទៃដោយបានបញ្ជាក់ខាងលើរួចហើយដូចបានអះអាងថាគាត់មិនអាចផ្លាស់ប្តូររបបអាហារបានទេដោយនិយាយថាការបង្អត់អាហារអ្នកទោសគឺជាគោលនយោបាយរបស់ថ្នាក់លើអ្នកទោសនៅព្រៃសក្នុងនោះរាប់ទាំងស្ត្រីនិងកុមារផងត្រូវបានបង្ខំឲ្យធ្វើការក្នុងវាលស្រែរកត្រី ដាំបន្លែស្ទូងស្រូវលើកទំនប់ជីកប្រឡាយនិងជីកស្រះសាកសីមួយចំនួនបាននិយាយថាពួកគេបានធ្វើការទាំងថ្ងៃទាំងយប់ 7 ថ្ងៃក្នុងមួយអាទិត្យនិងមិនត្រូវបានអនុញ្ញាតឲ្យឈប់សម្រាកក្នុងពេលធ្វើការឡើយនៅព្រៃសគេចាប់ធ្វើការពីព្រលឹមស្រាងៗគឺចន្លោះពីម៉ោង 4 ដល់ម៉ោង 17 ព្រឹកនិងបញ្ចប់ទៅវិញចន្លោះពីម៉ោង 10 ដល់ម៉ោង 12 យប់ពួកគេទទួលបានការឈប់សម្រាកពីរពេល តែក្នុងមួយពេលមួយម៉ោងសម្រាប់ទទួលទានអាហារការបំពេញការងារស្ថិតនៅក្រោមការឃ្លាំមើលរបស់អ្នកយាមដែលតម្រូវឲ្យអ្នកទោសប្រឹងប្រែងធ្វើការនិងមិនមានការអត់ឱនឡើយប្រសិនបើពួកគេធ្វើការយឺតយ៉ាវពេលអ្នកទោសទាំងនោះឈឺឬមកយឺតឬធ្វើការមិនបានជាទីពេញចិត្តពួកគេត្រូវបានវាយដំនិងជេរប្រមាថអ្នកទោសត្រូវបានគេដាក់ទណ្ឌកម្មចំពោះទង្វើខុសសីលធម៌ផ្លូវភេទ ការធ្វើពុតជាឈឺនឹងការលួចអតីតអ្នកទោសសាក់សីខេបាននិយាយថាគាត់ត្រូវបានគេវាយដំចំនួន 2 ទៅ 3 លើកដែរជួនពេលខ្លះអ្នកយាមដាក់ទណ្ឌកម្មអ្នកទោសតាមរយៈការបង្អត់អាហារអតីតបុគ្គលិកមន្ទីរស-21ឈ្មោះសាក់សីស៊ីជាអ្នកត្រូវបានគេបញ្ចាំបញ្ជូនទៅកសាងខ្លួននៅមន្ទីរស-24បានពន្យល់ថា គាត់ប្រឹងប្រែងធ្វើការតាមតែគាត់អាចធ្វើទៅបានដើម្បីកែលម្អខ្លួនដែលដឹងដោយខ្លួនឯងថាប្រសិនបើគាត់មិនខិតខំធ្វើការនោះគាត់នឹងត្រូវយកទៅសម្លាប់ចោលជាក់ជាមិនខានការប្រជុំណែនាំត្រូវបានធ្វើឡើងជាទៀងទាត់នៅឯព្រៃសដែលក្នុងអំឡុងពេលនោះអ្នកទោសត្រូវបានណែនាំឲ្យធ្វើការឲ្យរហ័សរហួននិងឲ្យបានផលច្រើន ពួកគេបានត្រូវអប់រំនិងបំពាក់បំពន់នយោបាយហើយតម្រូវឲ្យចូលរួមក្នុងអង្គប្រជុំស្វ័យទីទានដែលជាពេលដែលពួកគេត្រូវបានបង្ខំឲ្យសារភាពអំពីកំហុសរបស់ខ្លួនឯងនិងប្រាប់អំពីកំហុសរបស់អ្នកដទៃការភ័យខ្លាចអំពីការចាប់បញ្ជូនខ្លួនការវាយដំឬការសម្លាប់កើតមាននៅគ្រប់ទីកន្លែងការបាត់ខ្លួនអ្នកទោសនាពេលយប់វាជារឿងសាមញ្ញទៅហើយ ដែលកាលណាអ្នកណាម្នាក់ត្រូវបានគេនាំយកទៅគឺអ្នកនោះឯងមិនដែលបានត្រឡប់មកវិញទេដូចមិនបានបដិសេធថាអ្នកទោសនៅព្រៃសខ្លះមិនត្រូវបានចាប់បញ្ជូនទៅប្រហារជីវិតនៅជើងឯកឡើយផុសតាងបានបង្ហាញថាគឺមនុស្សដែលមកពីកម្រិតទី3
ងាយនឹងត្រូវគេប្រហារជីវិតតាមមធ្យោបាយនេះអ្នកទោសខ្លះត្រូវបានគេចាប់ខ្លួនទៅទួលស្លែងបញ្ជីរួមនៅអ្នកទោសមន្ទីរ២បានបង្ហាញឈ្មោះយ៉ាងតិចណាស់ចំនួន 571នាក់ដែលត្រូវបានបញ្ជូនពីមន្ទីរ២៤ទៅកាន់ទួលស្លែងហើយបញ្ជីនេះរាប់បញ្ចូលយ៉ាងច្បាស់នៅឈ្មោះអ្នកទោសនិងបុគ្គលិកមន្ទីរ២៤ខ្លួនឯងដែរ សូមអញ្ជើញលោកដូចផារីអានបន្តពីលោកស្រីខ្សែកុលពធីពីការសួរចម្លើយភាគច្រើននៃអ្នកទោសដែលត្រូវជាប់ឃុំនៅមន្ទីរស-២១ត្រូវបានគេសួរចម្លើយជាលក្ខណៈប្រព័ន្ធការសួរចម្លើយត្រូវបានធ្វើឡើងដោយបុគ្គលិកមន្ទីរស-២១ដែលដូចនឹងអនុប្រធានរបស់គាត់បានរៀបចំបែងចែកជាច្រើនក្រុមផ្សេងៗគ្នាផលតាំងបានបង្ហាញថា អ្នកសួរចម្លើយមិនអាចជ្រើសរើសអ្នកទោសដែលខ្លួនចង់សួរបានឡើយនៅពេលទទួលបានការបែងចែកអ្នកទោសអ្នកសួរចម្លើយបានយកអ្នកទោសចេញពីបន្ទប់ឃុំខ្លួនដាក់ខ្នោះនិងចូលមុខហើយយកអ្នកទោសនោះទៅបន្ទប់សួរចម្លើយជាទូទៅតើតែអ្នកទោសត្រូវបានគេដាក់ខ្នោះជើងជាប់នៅតុទើបពេលនោះគេដោះខ្នោះដៃចេញដើម្បីទុកឲ្យសរសេរចម្លើយសារភាពដោយខ្លួនឯង អ្នកសួរចម្លើយបានសួរអ្នកទោសអំពីជីវប្រវត្តិនិងសកម្មភាពរបស់ពួកគេដែលនាំឲ្យមានការចាប់ខ្លួនរាល់ការសួរចម្លើយទាំងអស់មិនមែនតែងតែឈានទៅដល់ចម្លើយសារភាពជីលីលាអសជានិច្ចនោះទេការសួរចម្លើយមានជារៀងរាល់ថ្ងៃពីម៉ោង 7 ព្រឹកដល់ម៉ោង 11 ព្រឹកពីម៉ោង 2 រសៀលដល់ម៉ោង 5 រសៀលនិងពីម៉ោង 7 យប់ដល់ម៉ោង 11 យប់មិនមានគោលការណ៍ជាទូទៅណាមួយ ថាតើអ្នកទោសម្នាក់ត្រូវសួរចម្លើយប្រមាណលើកឬក៏ក្នុងការសួរចម្លើយមួយលើកត្រូវចំណាយពេលយូរប៉ុណ្ណានោះទេការសួរចម្លើយត្រូវបញ្ចប់លុះត្រាតែទទួលបានការសារភាពមួយជាទីបញ្ជាក់អ្នកទោសអាចត្រូវបានគេសួរចម្លើយឆ្លងដែរឬអាចចម្លើយសារភាពរបស់ពួកគេវិញអាចត្រូវបានគេសរសេរព្រៀងជាច្រើនលើកច្រើនសារមុននឹងយកជាផ្លូវការសាកសីមួយចំនួនបានឃើញដូច សួរចម្លើយអ្នកទោសនៅមន្ទីរស-២១សាកសី E បានអះអាងថាការសួរចម្លើយដែលធ្វើឡើងដោយដូចគឺវាជារឿងធម្មតាជាឧទាហរណ៍នៅលើចម្លើយសារភាពរបស់វ៉ៃមានចំណាថាអ្នកសួរចម្លើយទី១ដូចអ្នកសួរចម្លើយទី២ជីតើតឹងនឹងចម្លើយសារភាពនេះដូចទទួលស្គាល់ថាគាត់បានសរសេរចំណានេះប៉ុន្តែបានអះអាងថា គាត់មិនបានសួរចម្លើយអ្នកទោសនោះទេដូចបានបញ្ជាក់ថាគាត់ធ្លាប់សួរចម្លើយមនុស្សតែម្នាក់គត់នៅមន្ទីរស-២១ឈ្មោះ K គាត់បាននិយាយថាគាត់ធ្វើបែបនេះតាមតែបញ្ជារបស់សុនសេនប៉ុណ្ណោះដូចបានបញ្ជាក់ថានៅមន្ទីរស-២១គាត់បានណែនាំឲ្យប្រើវិធីសាស្ត្រសួរចម្លើយចំនួន 3 វិធីសាស្ត្រត្រជាក់វិធីសាស្ត្រក្តៅនិងវិធីសាស្ត្រអង្គៀម វិធីសាស្ត្រត្រជាក់គឺជាការសួរចម្លើយតាមរបៀបប្រើការបញ្ចុះបញ្ចូលឃោសនាដោយមិនធ្វើទារុណកម្មឬជាស្តីឡើយវិធីសាស្ត្រក្តៅរួមមានការជាស្តីការវាយដំការធ្វើទារុណកម្មផ្សេងៗទៀតដែលមានបញ្ជាអនុញ្ញាតឲ្យធ្វើដូចបាននិយាយថាវិធីសាស្ត្រអង្គៀមគឺជាទម្រង់មធ្យមដែលប្រើគឺជាការពន្យល់លួងលោម ដើម្បីបង្កើតភាពទុកចិត្តគ្នានិងបន្តមកជំរុញសួរដោយឲ្យគាត់សរសេរទិរុណកម្មត្រូវបានគេប្រើផងដែរសាក់សៃអ៊ីក្នុងក្រុមអង្គៀមបានគាត់សម្គាល់ឃើញថាទិរុណកម្មមិនត្រូវបានប្រើជាចាំបាច់ចាប់តាំងពីដើមដំបូងទេប៉ុន្តែប្រសិនបើមិនបានលទ្ធផលគួរជាទីគាប់ចិត្តក្នុងរយៈពេល 2 ឬ 3 ថ្ងៃនោះគេនឹងប្រើទិរុណកម្មហើយដូចបានទទួលស្គាល់ថាមន្ទីរម-13បានបង្កើតឲ្យមានចម្លើយសារភាពដែលមិនបានឆ្លុះបញ្ចាំងអំពីការពិតទេគាត់បានពន្យល់ថាវិធីសាស្ត្រដែលបានប្រើនៅក្នុងការសួរចម្លើយនៅស-២១បានចម្លងតាមវិធីសាស្ត្រដែលប្រើនៅម-13សាក់សៃអេក៏បានបញ្ជាក់ដូចនេះដែរ សាក្សីជាច្រើនបានបញ្ជាក់ថាដូចបានត្រួតពិនិត្យនិងបានចូលរួមដោយផ្ទាល់ក្នុង
nông đồng nai ca xua chùm lai nơi mơ đập bầy. Phó tang ban bằng hai ở khơi thả. Nơi đám sát tập vọt, năm chật sập. Nẹ xua chùm lai nơi mình tìm mơ đập bầy. Tay tay, bà vị thi thuê tư đồn cầm. Đám bầy ban ca chlai xa rạp hiếp bì nẹ tổ. Xa xây chì chra ban dây thả. Đức khuôn quập tòa, ban thuê tư đồn cầm nẹ tổ. Nơi mình tìm mơ đập bầy. Chị bì xe, bù kê ban chọt bà can thả. Đức bàn dọc lương ếch khuôn nẹ tô, bàn viên nẹ tô nâng đầm bóng rư xây, đại bàn chùm rôn nẹ tô cho khổng tật. Cà pra tí rôn nạc cam chia bà bón khổng bê xua chùm lòi. Đức bàn bàn chạy thả, cà thua tí rôn nạc cam nâng mần tì xò mà phầy muối, miên lạc nạ chia bà bón, đòi nì dây thả. Nẹ na đại kê dọc tài xua, chân chia, mần rôi bì tí rôn nạc cam. Nói dụ bài tu tư bạp ni, hạ bây đôi chia trời bàn kê dọc mà ăn ở vọt, trong phút nẹ tốt tình ọ, đôi địch nìa. Đôi mình kết âm phí hạt phó, nây ca chạp khu nụ tề. Lớp lên tại, xa xây ê mê nẹ bọn nọ, krai bì ni, nẹ xua trầm lai tình ọ, sớp tại bàn xa rập hiệp thá, bàn prai tư đơn cam lơ nẹ tổ. Bàn thang bì lơ trầm nọc ni, ai kia xa chỉ trái ân phí môn ti so mập hầy muối, bàn bằng hai nhàng chú ba. Nơi chậm ná ai thua tiêu lần cảm. Đức bàn bình dồn thả, sản phẩm hiếp cứ đôi to tờ này. Trong bố chút tự chôn xa mánh, si chia nẹ chặt chanh thành ọ. Hai ai bình chi ai thua tiêu lần cảm bản. Trong bố nẹ tốt xâm khán đôi chi ô, chi đàm. Cứ xôn xên chi nẹ bình chi màu khổng. Nâng chi nẹ xâm rách ông pi ca thua tiêu lần cảm. Sự phơi cầm nọt đây trong nguồn bay các bạn, rộng bác nhẹ xua trong lái nơi mình tìm xong mà phây muối, miễn đồ chìa. Bạn chí thể tệ nơi mình tìm xong tệ bá xong mà phây muối. Nơi dô bái mà nó cũng bị xìa, nâng ông ca chặt tặng. To tới nít hai tháng, bạn chí thể tệ. Sự phơi cầm nọt đây rộng bác F, nâng sự phơi cầm nọt đây rộng bác chi nâng gì. Bạn điếp rộp giang lùm ất ông bí vị thị xa nơi ca xua trong lái. Nâng ca thua tiêu rôn cam nơi mình tìm xong mà phây mùi. Bánh chi thể tệ ni, bộ phốp khá bàn hai, đòi khó thả chi sư phơ này nóm ông bì ca thua tiêu rôn cam. Nâng đa kê kết thả, khăn ông nụ miên cầm nọt ra rồi bỏ nẹ xua trong lòi mình nẹ. Miên ca này nóm đai miên lạc nạn dụ bái, tệ tâu nâng rồi biếp xua trong lòi. Đòi bằng riêng nẹ xua trong lòi, ai bằng bạc xa mà ra đi nẹ tố. Đại ca ọp rung sạch tệ ả rộm, rưu ca thua tiêu rôn cầm. Ai kia xa ní bàn này nuông phong đáy, phô sân bà ông ca prap tha công ỏi vi, công vi đạch khát. Phô sân bà bạc bên chia dương vi, dương trâu vi đòi mà chạc ca, vi bụ vi ai to tay nịt giấy, công ỏi rụi khuôn đòi xịt đầy xa lập. Công ỏi bụ vi ỏ cầm lắng đòi thân nạ thật lạc luôn chứ, hỏi xa lập. Đức bàn bàn chạy thả, ca này nòm nâng mà nô công vị xuyên dô bái. Đại miên nị dây, nâng nông sư phơi cọt ra rộ bọc F. Nâng bàn chi sư thể tệ, bàn chốt bàn trang giang bất rộ cọt. Ám pi ca bổng riêng, nâng ca này nòm rộ bọc đực. Hai chi sầm khán cứ khlâm xa nê ca này nòm. Tiàng ọ nụ, chi cùm nứt rộ bọc đực. Bốc khả lực tu tiang một tì xô mập hầy mùi. Bàn đăng ám pi ca thua tiêu rộn nạc cầm. Nẹ dìa mà nẹ chmua L. Bạn này dây thả. Quát bạn đến sốt bì cô ca thua tiêu rôn cam bị đực. Nơi cần lái xa là riêng. Bì bà thiên con rời. Bà thiên con hà. Bộ quát thả nẹ tô cư chức mạng. Hai bà cháy ai thua tiêu rôn cam bạn. Pháp lý bạc này riêng cài ông bì ca rôn tiêu rôn cam. Đại ác mơ khơn dàng chắc bạc. Snam rộ búa. Ca hô chiêm. Snam chuam, nẹ tô sân lọp, nâng nẹ khla bắt cỏ trọ đáy cỏ trọ trường. Nóm ai ạ tay tạ bộc lực một tí so mà phầy muối. Đại trái ban sầm phía, sơ tay tặng ọ, sơ tay ban tự tu sqoa thả. Pù kê ạch đằng thả, miên ca thua tư đơn cam bạp nỉ mẹn. Tu bây chì pù kê, mình ban cho rùm đạp to cỏ đời. Ú tì hò, xạ xây ẩm, ban ri ca thả. Nẹ tốt phía trang nơi mình tìm xong mà phây muối, miên rộng bùa, miên hào mục, nâng khlau mà đông trò chìa, đòi xa chọc xài phương.
អ្នកជាមួយចំនួនបានឲ្យដឹងថាពួកគេផ្ទាល់បានឃើញឬបានឮអំពីការធ្វើទារុណកម្មការប្រព្រឹត្តទារុណកម្មនៅក្នុងពេលសួរចម្លើយគឺដើម្បីទទួលបាននូវចម្លើយដែលមានលក្ខណៈពេញលិញដែលរួមមានបទល្មើសដែលអ្នកទោសត្រូវគេចោទនិងឈ្មោះជនដែលគេសង្ស័យថាជារបស់ខ្មាំងរបស់របបនោះតែកតឹងនឹងអ្នកទោសវៀតណាម ដោយបានបញ្ជាក់ថាគោបំណងនៃការសួរចម្លើយគឺដើម្បីទទួលបានការសារភាពថាវៀតណាមបានឈ្លានពានប្រទេសកម្ពុជាដើម្បីបញ្ចូលកម្ពុជាក្នុងសហព័ន្ធឥណ្ឌូចិនខុសពីអ្នកទោសកម្ពុជាការសួរចម្លើយអ្នកទោសវៀតណាមត្រូវបានគេថតយកសម្លេងហើយចម្លើយសារភាពមួយចំនួនរបស់គេត្រូវបានផ្សព្វផ្សាយតាមវិទ្យុក្នុងគោលដៅធ្វើការឃោសនា ប្រទេសចារិតនៃការនៃចម្លើយសារភាពជាង50របស់អ្នកទោសវៀតណាមដែលបានផ្សព្វផ្សាយតាមវិទ្យុមាននៅក្នុងសំណុំរឿងយោងតាមសម្ដីរបស់ឌុចគោបំណងពិតគឺមិនមែនដើម្បីសួរចម្លើយឆ្លើយសឹកអំពីផែនការយោធារបស់វៀតណាមនោះទេប៉ុន្តែសាកសីអេបានអះអាងថាអ្នកទោសទាំងនេះត្រូវបានគេបង្ខំឲ្យផ្ដល់ព័ត៌មាន តាក់ទងនឹងសមរភូមិនិងយុទ្ធសាស្ត្រនៃការប្រយុទ្ធផ្អែកទៅលើឯកសារផ្សេងទៀតដែលរដ្ឋាភិបាលទុកនៅមន្ទីរស-21ចម្លើយនេះបានបង្ហាញយ៉ាងច្បាស់ថាការសួរចម្លើយឆ្លើយសឹកមានគោលបំណងពីរយ៉ាងគឺការឃោសនានិងការប្រមូលព័ត៌មានខការចូលរួមធ្វើទារុណកម្មដោយផ្ទាល់របស់ដូចនៅចំពោះមុខសហជីវកម្មស៊ើបអង្កេត ដូចបានបដិសេធជំនិច្ចថាមិនដែលបានធ្វើទារុណកម្មលើអ្នកទោសនៅមន្ទីរស-21នោះទេដូចគ្រាន់តែបានទទួលស្គាល់ថាកាលពីពេលដែលគាត់នៅជាអនុលេខាមានពេលខ្លះគាត់បានអន្តរាគមន៍ក្នុងពេលមានការសួរចម្លើយដែលធ្វើឡើងដោយបុគ្គលិកមន្ទីរស-21នៅក្នុងការធ្វើអន្តរាគមន៍មានពេលខ្លះគាត់បាន ផ្ទះកំភ្លៀងអ្នកទោសមួយឬពីរដៃដែរដូចបានបន្ថែមទៀតថាគាត់បានបន្តសកម្មភាពនេះរយៈពេលមួយខែឬពីរខែក្រោយពេលដែលគាត់ត្រូវបានតែងតាំងជាប្រធាននៃមន្ទីរនេះនៅក្នុងការអះអាងរបស់គាត់មុនៗដូចបានទទួលស្គាល់ថាបានធ្វើទារុណកម្មលើអ្នកទោសជាពិសេសលើខេ ការចម្លើយទាំងនេះមិនមានលក្ខណៈច្បាស់លាស់ទាំងស្រុងនោះទេនៅក្នុងពេលស៊ើបសួរដូចបានទទួលស្គាល់ថាបានសួរចម្លើយខេមែនប៉ុន្តែគាត់បានបញ្ជាក់ថាស៊ុនសេនបានបញ្ជាមិនឲ្យធ្វើទារុណកម្មទេសាកសីមួយចំនួនប្រកាសថាបានឃើញដូចបានវាយអ្នកទោសជាច្រើនដូចជាបានទាត់អ្នកទោសវាយបរិសុទ្ធម្នាក់ ដែលប្រើរំពាត់ដៅឬបានវាយអ្នកទោសនឹងដៃសាក់សីម្នាក់ក៏បានឃើញថាដូចវាយអ្នកទោសម្នាក់នៅខាងមុខមន្ទីរស-21ដែរសាក់សីអ៊ីបានប្រាប់ថាគាត់បានឃើញអ្នកទោសធ្វើទារុណកម្មនារីម្នាក់ដោយឆក់ខ្សែភ្លើងនៅពេលកំពុងសួរចម្លើយគាត់បានប្រាប់អ្នកស៊ើបអង្កេតថាដូចនឹងអ្នកសួរចម្លើយ 5ឬ6អ្នកទៀតដែលរួមមាន F A A B B C C និង G បានធ្វើទារុណកម្មនារីនេះចាប់ពីម៉ោង9យប់ដល់ម៉ោង3ព្រឹកហើយដោយសារតែនារីនោះមិនព្រមសារភាពពួកគេបានបន្តវាយនាងរហូតដល់សន្លប់សាក់សីអ៊ីបានបន្ថែមថា នៅពេលសួរទៅវាមិនចេញដូចធ្វើទរណកម្មវាយឆក់ខ្សែភ្លើងនិងដោះអាវចេញនៅតែខោវែងប៉ុណ្ណោះដូចបានវាយធ្វើបាបនាងរហូតដល់ខ្លួនអស់កម្លាំងរួចទុកឲ្យអ្នកសួរចម្លើយអ្នកទៀតមកបន្តធ្វើទរណកម្មនាងរីឯគាត់នៅចាំស្ដាប់ការឆ្លើយរបស់នាងវិញគាត់បាននិយាយថាពួកអ្នកសួរចម្លើយ បានសើចសប្បាយនៅពេលដែលពួកគេធ្វើទារុណកម្មលើនារីនោះ
ដោយបានបដិសេធការចោទប្រកាន់នេះដោយនិយាយថាសាក់សៃអ៊ីបានប្រឌិតរឿងនេះឡើងដើម្បីលាក់បាំងអំពើផ្ទាល់ខ្លួនសាក់សៃអេក៏បានបដិសេធចំពោះហេតុការណ៍ឆក់ខ្សែភ្លើងដែលបានកើតឡើងលើនារីនោះផងដែរផ្ទុយទៅវិញដោយបានទទួលស្គាល់ថាពិតជាមានហេតុការណ៍មួយផ្សេងទៀតដែលបានកើតមានឡើង រវាងអ្នកទោសនិងអ្នកទោសដូចដែលសាក់សៃអិនបានរៀបរាប់មែនសាក់សៃអិនបាននិយាយថាថ្ងៃមួយនៅក្នុងបន្ទប់ជាងគំនូរដូចបានបញ្ជាឲ្យគាត់តបគ្នាជាមួយជាងចម្លាក់ម្នាក់ឈ្មោះឌីឌីដោយឲ្យវាគ្នានឹងទុយយកកៅស៊ូដូចបានទទួលស្គាល់ថាហេតុការណ៍នេះ ប៉ុន្តែគាត់មិនចាំពីមូលហេតុដែលធ្វើឲ្យគាត់បញ្ជាដូចនេះទេសាក់សីជាច្រើនរួមមានទាំងអតីតអ្នកសួរចម្លើយនៅមន្ទីរស-21បានពន្យល់ថាដូចក្នុងឋានៈជាប្រធានមន្ទីរបានបញ្ជាឲ្យមានការធ្វើទារុណកម្មលើអ្នកទោសដូចមិនបានបដិសេធនេះទេដោយបញ្ជាក់ថាបើអ្នកទោសជាអ្នកសំខាន់ បន្ទាប់ខ្ញុំប្រកល់ឲ្យមិត្តជីព្រោះមិត្តជីចូលចិត្តធ្វើទារុណកម្មណាស់នៅពេលដែលអ្នកទោសមិនឆ្លើយខ្ញុំប្រាប់ជីថាត្រូវបញ្ជូនអ្នកទោសទៅឲ្យជីសាក់សៃអ៊ីបានប្រាប់ថាដូចបានបង្រៀនដោយផ្ទាល់ដល់អ្នកសួរចម្លើយអំពីការធ្វើទារុណកម្មដែលបានបញ្ជាក់ថាក្នុងការធ្វើទារុណកម្មនឹង កកេណែនាំដែរឆក់ខ្សែភ្លើងវាយឆក់ស្បោងកៅស៊ូដកក្រចកប៉ុន្តែហាមមិនឲ្យងាប់សាក់សៃអ៊ីបានបញ្ជាក់ទៀតថាអ្នកសួរចម្លើយនៅមន្ទីរស-21មានសិទ្ធិធ្វើទរណកម្មប្រសិនបើអ្នកទោសណាម្នាក់មិនព្រមឆ្លើយគាត់បាននិយាយថាការធ្វើទរណកម្មត្រូវសម្រេចដោយដូចដោយផ្ទាល់មាត់ ឬតាមទូរស័ព្ទសាក់សៃអ៊ីបានបន្តថានៅពេលណាដែលគាត់មិនអាចធ្វើឲ្យអ្នកទោសណាម្នាក់ឆ្លើយគាត់បានសុំការណែនាំពីឌុចហើយឌុចឆ្លើយថាអញ្ចឹងធ្វើទរណកម្មទៅអ្នកសួរចម្លើយម្នាក់ទៀតឈ្មោះសាក់សៃជីបាននិយាយថាគាត់បានទទួលការណែនាំជាញឹកញាប់ពីឌុចដែលនៅរៀងរាល់ 4-6 ថ្ងៃម្ដងបានបង្រៀនអំពីរបៀបរបបសួរចម្លើយនិងប្រាប់អំពីចំណុចខ្សោយរបស់អ្នកទោសសាក់សៃជីបានបន្ថែមទៀតថាចំពោះខ្លួនខ្ញុំផ្ទាល់ខ្ញុំមិនមានសិទ្ធិធ្វើទរណកម្មទេពីព្រោះខ្ញុំគឺជាអ្នកសួរចម្លើយថ្មីការធ្វើទរណកម្មគឺប្រគល់ទៅឲ្យស៊ីចំណែកអ្នកសួរចម្លើយចាស់ គឺមានសិទ្ធិធ្វើទរណកម្មចំណែកដូចវិញគាត់បានទទួលស្គាល់ថាគាត់បានបញ្ជាឲ្យមានការធ្វើទរណកម្មលើអ្នកទោសទៅតាមកម្រិតខុសៗគ្នាប៉ុន្តែគាត់បានអះអាងថាគាត់បានបង្រៀនពីបច្ចេកទេសសួរចម្លើយតែម្ដងគត់កាលពីពេលដែលគាត់នៅជាអនុប្រធានក្រុមបង្គាប់របស់ B គាត់បានបន្តថាការបណ្ដុះបណ្ដាលមានរយៈពេលប្រហែល1 អាទិត្យនិងពីម៉ោងក្នុងមួយថ្ងៃបន្ទាប់មកខ្ញុំបានហៅមិត្តម្នាក់ដើម្បីផ្ដល់ដំបូន្មានឬការកំហុសគេពាក្យណែនាំគឺថាមិនត្រូវពឹងផ្អែកលើការធ្វើទរណកម្មពេកទេហើយត្រូវចេះអត់ធ្មត់ជាងនេះទៅទៀតដូចបានទទួលស្គាល់ថាគាត់ជាអ្នកកំណត់នៅវិធាន
អញ្ជើញលោកដូចភារីអានបន្តទៀត នៅពេលដែលសហចៅក្រមស៊ើបអង្កេតបង្ហាញពីចម្លើយសារភាពដែលមានចំណាដូចបានទទួលស្គាល់នៅបញ្ហាឲ្យមានការធ្វើទរណកម្មចំនួន 3 ដែលគាត់បានសរសេរដោយផ្ទាល់ដៃ ដូចបានបញ្ជាក់ថាគាត់ជាអ្នកសរសេរថាអ្នកដែលមិនទាន់សារភាពត្រូវធ្វើទរណកម្ម ហើយក្រោយមកទៀតសួរចម្លើយឲ្យបានល្អិតល្អន់ឲ្យបានច្បាស់លាស់ ប៉ុន្តែធ្វើទរណកម្មលំមលំមបានហើយដើម្បីឲ្យឃើញខ្សែរយៈផ្សេងផ្សេងវារហូតដល់នាងឈប់និយាយថានាងបានទៅវៀតណាមជាមួយតារបស់នាងដើម្បីព្យាបាលជំងឺមហារាជរបស់គាត់និងព្យាបាលជំងឺមានរដូវដូចបានអះអាងថាពេលដែលចេញបញ្ជាចំនួន 2 ដំបូងគាត់មិនទាន់បានខ្លាចជាប្រធានមន្ទីរស-21នៅឡើយទេហើយពេលនោះ គាត់គ្រាន់តែបញ្ជូនបញ្ជារបស់ថ្នាក់លើគឺ B និងសុនសេនប៉ុណ្ណោះផ្ទុយទៅវិញចំពោះបញ្ជាចុងក្រោយដូចបានទទួលស្គាល់ថាគាត់បានសរសេរទៅកូនចៅរបស់គាត់គឺ G ដែលជាអ្នកសួរចម្លើយឲ្យធ្វើទរណកម្មហើយធានាថាបើសិនណាការធ្វើទរណកម្មនេះបណ្ដាលឲ្យអ្នកទោសស្លាប់នោះ G នឹងមិនត្រូវគេផ្ដន្ទាទោសនោះទេ ដូចបានអះអាងថានៅពេលនោះគាត់បានទទួលបញ្ជាពីសុនសេនតាមទូរស័ព្ទកអំពីវិធីធ្វើទរណកម្មអ្នកសួរចម្លើយបានប្រើវិធីធ្វើទរណកម្មតាមរូបភាពជាច្រើនដើម្បីទទួលបានចម្លើយសារភាពពីអ្នកទោសយោងតាមសម្ដីដូចមានតែវិធីធ្វើទរណកម្មចំនួន 4 ប៉ុន្តែត្រូវបានអនុញ្ញាតឲ្យប្រើការវាយការឆក់ខ្សែភ្លើងការច្រកក្បាលក្នុងថង់ផ្លាស្ទិកនិងការបន្តទឹកចូលក្នុងត្រចៀកដូចបានបញ្ជាក់ថាវិធីដែលបានប្រើច្រើនជាងគេគឺការវាយដោយដំបងពីព្រោះវិធីផ្សេងទៀតច្រើនតែធ្វើឲ្យខាតពេលវេលាប្រសិនបើអ្នកទោសមិនសារភាពឲ្យបានត្រឹមត្រូវទេ ការធ្វើទរណកម្មកាន់តែមានលក្ខណៈខុសខើឡើងរាល់ការសារភាពដែលមិនច្បាស់លាស់មិនគ្រប់គ្រាន់ឬមិនមានរៀបរាប់ឈ្មោះជនក្បត់ផ្សេងទៀតត្រូវបានចាត់ទុកថាមិនអាចទទួលយកបានទេដូចបាននិយាយថាគាត់មិនបានដឹងអំពីវិធីធ្វើទរណកម្មផ្សេងៗទៀតទេហើយមានវិធីមួយចំនួនត្រូវបានហាមឃាត់នៅមន្ទីរស-21ផងដែរ ក្រៅពីនេះបេតបានទទួលស្គាល់ដែលថាគាត់បានដឹងអំពីការចាក់ទម្លុះឬការដកក្រចកដៃនិងក្រចកជើងគាត់បានបន្ថែមទៀតថាពេលដែលគាត់បានដឹងពីវិធីនេះគាត់មានប្រតិកម្មភ្លាមហើយបានសរសេររបាយការណ៍មួយប៉ុន្តែមិនមានភស្តុតាងណាមួយដែលបង្ហាញថាគាត់បានដាក់វិន័យចំពោះអ្នកសួរចម្លើយដែលបានធ្វើទរណកម្ម ឬប្រើវិធីធ្វើទរណកម្មដោយគ្មានការអនុញ្ញាតជាក់ស្ដែងសាស្ត្រី E បាននិយាយថាវិធីធ្វើទរណកម្មបែបនេះគឺដូចខ្លួនឯងនឹងជាអ្នកណែនាំគេឲ្យធ្វើផុសតាងដែលមាននៅក្នុងសំណុំរឿងបានបង្ហាញឲ្យឃើញថាមានអ្នកទោសយ៉ាងហោចណាស់ម្នាក់ដែរដែលត្រូវបានបង្ខំឲ្យស៊ីលាមកត្រង់ចំណុចនេះដូចនិយាយថា គាត់ចង់បដិសេធគំនិតដែលថាគាត់បានដឹងអំពីការអនុវត្តបែបនេះប៉ុន្តែគាត់មិនអាចចងចាំច្បាស់អំពីចំណុចលម្អិតទាំងនេះទេពីព្រោះគាត់បានដោតការចាប់អារម្មណ៍ជាសំខាន់ទៅលើចម្លើយសារភាពនិងមិនបានយកចិត្តទុកដាក់ចំពោះស្ថានភាពដែលគេបានប្រព្រឹត្តចំពោះអ្នកទោសនោះឡើយគាត់ក៏បានទទួលស្គាល់ដែរថាទឹកត្រជាក់ នឹងកង្ហាក៏ជាវិធីដែលបានប្រើនៅមន្ទីរស-21ដែរហើយថាគាត់មិនបានជំទាស់នឹងការអនុវត្តនេះទេយោងតាមសម្ដីរបស់សាក្សី J ការប្រព្រឹត្តសាហាវខុសខើផ្សេងៗមួយចំនួនទៀតដូចជាការសម្រាប់ខោអាវអ្នកទោសរួចយកប្រដាប់ឆក់
ដោយលើកចង្គង់គោរពរូបឆ្កែនៅចំពោះមុខសហចៅក្រមស៊ើបអង្កេតដូចបានទទួលស្គាល់ថាគាត់ដឹងអំពីការអនុវត្តនេះប៉ុន្តែពីដំបូងគាត់មិនបានគាំទ្រទេក្រោយមកគាត់បានទទួលស្គាល់ថាគាត់ពិតជាបានជំរុញឲ្យមានការធ្វើបែបនេះនៅក្នុងវគ្គបណ្ដុះបណ្ដាលអ្នកសួរចម្លើយមួយការពីថ្ងៃទី21ខែឧសភាឆ្នាំ1906លើកពីនេះទៅទៀតសាក្សី H ចាំថាគាត់បានឃើញអ្នកយាមបាននាំអ្នកទោសម្នាក់ទៅបង្គោលចងខ្សែពួររួចហើយចងជើងអ្នកទោសនោ
ដែលប្រព្រឹត្តដោយអ្នកសួរចម្លើយម្នាក់មកពីកងពលធំ7ដោយបានយកឈើរុកចូលក្នុងប្រដាប់ភេទរបស់នាងក្រោយពេលដែលការរំលោភនេះត្រូវបានរាយការណ៍ឲ្យដូចបានពីគ្រោះយោបល់ពីរឿងនេះជាមួយនឹង C ដែលជាអ្នកទទួលខុសត្រូវលើកម្លាំងមកពីកងពលធំ7 គាត់បានអះអាងថាគាត់បានឲ្យស៊ីស្ដីបន្ទោសអ្នកដែលប្រព្រឹត្តអំពើនោះដូចបាននិយាយថាគាត់បានរាយការណ៍អំពីហេតុការណ៍នោះទៅថ្នាក់លើប៉ុន្តែថ្នាក់លើមិននិយាយអ្វីទេហេតុដូច្នេះដូចមិនបានដាក់ទណ្ឌកម្មអ្នកដែលប្រព្រឹត្តនោះទេដោយគ្រាន់តែបដូរឲ្យទៅសួរចម្លើយអ្នកផ្សេងប៉ុណ្ណោះដូចក៏បានស្នើផងដែរថា ប្រពន្ធរបស់កម្មាភិបាលត្រូវបានតែងតាំងជាអ្នកសួរចម្លើយអ្នកទោសស្រីហើយសំណើនេះត្រូវបានយកព្រមទូយ៉ាងណាក៏ដោយសាក្សី E បាននិយាយថានារីជាអ្នកសួរចម្លើយទាំងនេះត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់ហើយយ៉ាងយូរចាប់ពីឆ្នាំ 1977មកអ្នកទោសស្រីទាំងអស់ត្រូវសួរចម្លើយដោយបរោះវិញដែរ ទីបំផុតដូចបានទទួលស្គាល់ថានៅពេលនោះគាត់មិនបានដាក់ទណ្ឌកម្មចំពោះបទឧក្រិដ្ឋដល់ធនធ្ងរតែប៉ះពាល់ដល់មនុស្សជាតិបាទឥឡូវនេះដល់ពេលត្រូវសម្រាកអាហារថ្ងៃត្រង់ហើយហើយកិច្ចការដែលត្រូវអាននេះនៅមានវែងទៀតចឹងអង្គជំរះលោកដំបងសូមប្រកាសសម្រាកដើម្បីពិសារអាហារថ្ងៃត្រង់រហូតដល់ម៉ោង 1នៅថ្ងៃចូលរួមក្នុងនិតិវិធីសភានការនិងសាធារណជនចូលកាន់ទីកន្លែងរៀងៗខ្លួនឲ្យបានមុនម៉ោង 11:30 ដើម្បីបន្តដំណើរការនិតិវិធីសភានការណាម៉ោង 13:30 នាទីសូមសូមកែតម្រួលកែតម្រូវនេះវិញណាគឺម៉ោង 13:30 ពីរសៀលហើយបង្គាប់អនុរិយ៍ទីឃុំឃាំងឲ្យនាំជុតចោតមកកាន់កាយយាវត្រឡប់ទៅកាន់បន្ទប់រងចាំនិងបង្គាប់ឲ្យនាំគាត់ត្រឡប់មកកាន់សាលសភានការវិញឲ្យបានមុនម៉ោង 13:30 នាទីរសៀលនេះជាកំហិត